Nhưng sắp có gì tích các bạn này, có máu thay dương bạn. Two minutes ago, I served all of my. Cái chạm con đó. Kennedy and the chilling effects generated. We strongly experienced the political prosecution and arrest in the recent months. 2 months ago, I served all of my jail sentence and left prison. Unfortunately, under chilling effects generated by Beijing and Hong Kong government, we're strongly aware that how they arrested activists, no matter act progressively or moderately. All we ask for is just to urge Beijing and Hong Kong government withdraw the bill, stop police brutality, and respond to our calls on free election. Even I've been jailed for 3 times, and I need to face a trial on 8th of November, which means 3 months later. But we still keep on our fight. We shall not surrender. And I urge international communities could send a clear message to President Xi. Sending troops or using emergency ordinance is not the way out. We will continue our fight no matter how they arrest and prosecute us. Joshua and I were arrested and at our home this morning of participating and he's organizing and I was participating in and organized on the 21st of June this year. We can see very clearly that the regime and the Hong Kong government is trying to create a white terror to try to scare Hong Kong people to not to participate in the social movement and in the democratic movement in the future. But we Hong Kong people won't give up and won't be scared by these white terror and injustice, but we will keep on fighting for democracy and five demands of Hong Kong people, including a complete retraction of the extradition law, an independent investigation over the police violence, and also the most important thing is the universal suffrage and a democratic political system in Hong Kong. And we hope that the international community and the international media could continuously keep their eyes on Hong Kong situation and show the support to Hong Kong people who are fighting so hard for democracy of Hong Kong. លើឯងមួយម៉ាត់ចុងក្រោយក៏ថាចេះគាត់នឹងជឿជាក់តាសង្ឃឹមថាអ្នកដែលយកព័ត៌មានគ្រប់ប្រទេសនេះចាគឺនៅតាមដានពួកគាត់ចុងក្រោយក៏ថាប្រជាជនហុងកុងfight for democracy Hong Kong fight for democracy មានន័យថាប្រជាជនហុងកុងចានឹងតវ៉ាទាមទារចាលទ្ធិប្រជាធិបតេយ្យណែបងប្អូនមើលបាទចានេះហើយដែលខ្ញុំចង់ប្រាប់ចាគាត់ពីរនាក់ហ្នឹងគេត្រូវចាប់ចាលើគេដោះលែងហើយចាអញ្ចឹងមកខ្ញុំចង់និយាយថាជនជាតិដែលចិនដែលនៅហុងកុងនេះចាគាត់រាល់ថ្ងៃនេះគាត់ខំប្រឹងដើម្បីអីចាគាត់ការពារសិទ្ធិសេរីភាពរបស់គាត់ចាគាត់ការពារអីគាត់ដើរតាមឌីម៉ូក្រាស៊ីដែលពេលដែលអង់គ្លេសនេះបកគល់ទឹកដីហុងកុងឲ្យទៅចិននេះតែឲ្យចិនគោរពលទ្ធិប្រជាធិបតេយ្យគោរពតំបន់ស្វយ័តហុងកុងបានន័យថាมันអាចជ្រៀតជ្រែកចូលផ្ទៃក្នុងនយោបាយហុងកុងឯងអញ្ចឹងគាត់ទាំងអស់គ្នាណាគាត់ត្រូវការពារតំបន់ស្វយ័តរបស់គាត់មានន័យយ៉ាងម៉េចសិទ្ធិក្នុងការសម្រេចចិត្តរបស់គាត់មិនឲ្យអ្នកណាគេជ្រៀតជ្រែកទេចាហុងកុងត្រូវបោះឆ្នោតចាហុងកុងត្រូវបង្កើតច្បាប់អីក្រោយមិនត្រូវឲ្យចិនកុម្មុយនីសនៃកោកនោះកៅចិននៃកោកកុម្មុយនីសហ្នឹងមករំលោភជ្រៀតជ្រែកចានៅក្នុងតំបន់ស្វយ័តហុងកុងដូចខ្មែរយើងចឹងប្រទេសខ្មែរយើងអាចក្រេតប្រទេសខ្មែរយើងមាន23ដុល្លារហេតុអីបានហ៊ុនសែនមិនដើរតាមលទ្ធិប្រជាធិបតេយ្យមិនដើរតាម23ដុល្លារយកកុំរីចិនចូលក្នុងស្រុកខ្មែរអញ្ចឹងយើងទាំងអស់គ្នាចាមិនខុសពីជនជាតិហុងកុងទេយើងមិនត្រូវការកុំនេះជ្រៀតជ្រែកក្នុងប្រទេសយើង
យើងមិនត្រូវការនយោបាយកុំនេះជ្រៀតជ្រែកក្នុងប្រទេសយើងពីព្រោះប្រទេសយើងគឺជាប្រទេសឯករាជ្យគឺជាប្រទេសដែលមានកិច្ចព្រមព្រៀង23ដុល្លារគឺជាប្រទេសមិនត្រឹមតែមានតំបន់ស្វយ័តទេគឺមានឯករាជ្យពិតប្រាកដអញ្ចឹងយើងទាំងអស់គ្នាដោយគាត់ we fight for democracy គាត់អត់មានចោះចាញ់គាត់មកនិយាយណានេះឯងមកកៅយុវជនសម័យថ្មីគេខ្លាចត្រង់ណោះហ៊ុនសែនណាมันអាចគម្រាមយុវជនសម័យថ្មីពួកគាត់បាននិយាយថាយើងអត់ខ្លាចទេយើងអត់ខ្លាចការគម្រាមទេត្រង់ចំណុចណាឯងដែលគាត់ខ្លាចអ្វីដែលជាក្រុមមនុស្សគេមីលីនីញ៉ាក្រុមមនុស្សមីលីនីញ៉ានឹងខ្លាំងណាស់សូមបងប្អូនខ្មែរទទួលស្គាល់ការពិតសម័យនេះគឺជាសម័យមនុស្សមីលីនីញ៉ារូណៅគាត់ខ្លាហានចឹងពីព្រោះគាត់ត្រូវការភាពរុងរឿងគាត់ត្រូវការភាពជោគជ័យគាត់មិនត្រូវឲ្យអ្នកណាគេសង្កត់សង្កិនគេបំផ្លាញគំរាមគាត់ប្រាប់ណានេះឯងយុវជនហុងកុងមិនខុសពីយុវជនខ្មែរទេអញ្ចឹងយើងទាំងអស់គ្នាគួរតែចាប់អារម្មណ៍ខែហ្នឹងសោះគេនិយាយមិនខុសពីយើងទេ We fight for democracy We not get upចាប់ឲ្យរៀនមិនត្រឹមតែរៀនចាញ់មកពីរៀនវិញតស៊ូលើដើមមនុស្សសម័យទំនើបកូរ៉េណាស៊ីមរៀបនិយាយត្រូវចិត្តខ្ញុំនិយាយត្រូវចាប់យកដាក់គុកចាប់ដាក់គុកណាចាញ់មកវិញក៏ថាគេរៀងគំរាមគេមានទេណាលើដើមចាគាត់ប្រាប់ទៅគេថាព័ត៌មានពិភពលោកសូមឲ្យតាមដានហុងកុងឲ្យមែនទេឲ្យតាមណានគាត់មែនទេអញ្ចឹងមកខ្ញុំតាយើងងឹបទាំងអស់គ្នាមិនមែនមានតែព័ត៌មានតសែនេះសេណានក៏មកដែរព័ត៌មានអង់គ្លេសក៏មកដែរចាព័ត៌មានជប៉ុនក៏មកដែរពិភពលោកនេះតែទោះបីមានរឿងនៅកុំនេះក៏គេរត់ទៅយកនៅប្រទេសកុំនេះដែរចុះត្រាមកប្រទេសយើងជាប្រទេសដែលបើកចំហឲ្យប្រទេសគេចូលមានដូចតសែថាអញឲ្យចូលស្រែងអញ No សង្គ្រាមនេះគឺមានរឿងយ៉ាងម៉េចគឺតាក់តងនឹងហ៊ុនសែនមិនគោរពលទ្ធិប្រជាធិបតេយ្យណាចុះបើហ៊ុនសែនរំលោភសិទ្ធិមនុស្សហ៊ុនសែនសម្លាប់លទ្ធិប្រជាធិបតេយ្យហ៊ុនសែនសម្លាប់ប្រជាជនខ្មែររឿងអីគេគ្មានសិទ្ធិចូលរឿងអីគេចាំបាច់សុំច្បាប់ហ៊ុនសែនបើហ៊ុនសែនជាចៅហ៊ុនសែនជាចៅណាពីប្រទេសយើងមិនមែនជាប្រទេសកម្មសិទ្ធិរបស់ហ៊ុនសែនទេគឺជាប្រទេសខ្មែរតែនៅក្នុងការមើលខុសត្រូវ23ដុល្លារដែលច្បាប់កចាយនេះដូចយើងមានប្លង់ផ្ទះផ្ទះជាយើងរបស់យើងយ៉ាងម៉េចតើតែអ្នកកាន់កាប់ប្លង់ផ្ទះដែលជាអ្នកមើលការខុសត្រូវរបស់យើងអញ្ចឹងមានតែម៉េចមានការអីទៅប្រដឹងតាអ្នកកាន់កាប់ប្លង់ផ្ទះអញ្ចឹងយើងរត់គ្រីដែរមានបានន័យថាប្រទេសយើងទាំងមូលកម្មសិទ្ធិជារបស់ខ្មែរទាំងអស់គ្នាប៉ុន្តែមើលការខុសត្រូវគឺពិភពលោកដែលយើងដាក់កៅអីទៅ23ដុល្លារហ្នឹងមានកៃនៅអង្គការសហប្រជាជាតិហ្នឹងអញ្ចឹងមិនភិនហ៊ុនសែនចង់សម្លាប់ចង់កំទេចចង់រំលាយតាមចិត្តទេយើងជាជនជាតិខ្មែរសម័យថ្មីយើងត្រូវតែងាប់មិនត្រូវខ្លាចគេគំរាមយើងត្រូវតែទៅយកសិទ្ធិសេរីភាពរបស់យើងមិនត្រូវឲ្យគេមកប្លន់ទេហ៊ុនសែនដល់ថ្ងៃខ្ញុំប្រាប់បងប្អូននិយាយមួយចំណុចចាស់មិនមែនហ៊ុនសែនមិនមែនយើងខ្លាចហ៊ុនសែនគឺហ៊ុនសែនទេដែលជាអ្នកខ្លាចយើងប៉ិតប្រកាសហេតុអីហ៎បងប្អូនតែងថាងើបខ្លាចហ៊ុនសែនចាប់ដាក់គុកប៉ុន្តែបើយើងបោះស្រាយអស់ហ៊ុនសែនខ្លាចបំផុតខ្មែរងើបបើខ្មែរងើបគាត់ងាប់ស្មាតោសខ្ញុំចង់និយាយថាជីវិតនយោបាយគាត់ស្លាប់ម៉ែឲ្យទៅងើបជីវិតនយោបាយហ៊ុនសែនគឺស្លាប់ត្រង់ចំណុចនឹងអាចទៅខ្ញុំចង់និយាយថាហ៊ុនសែនខ្លាចជាងយើងខ្លាចគាត់ទៀតហ៊ុនសែនខ្លាចយើងជាងយើងខ្លាចគាត់ទៀតអញ្ចឹងបើយើងដឹងហើយឮហើយថាហ៊ុនសែនខ្លាចយើងទេចុះហេតុអីមិនយើងទៅខ្លាចគាត់មែនគាត់ចាប់យើងនៅពេលយើងមានគ្នាតិចយើងមានគ្នាតិចគេចាប់យើងប៉ុន្តែបើយើងងើបគ្នាច្រើន
គាត់អត់ហ៊ានទេគឺគាត់ខ្លាចណាស់ខ្លាចសំឡេងដ៏ច្រើនរបស់ពលរដ្ឋខ្មែរខ្លាចសំឡេងដ៏ច្រើននៅក្នុងច្បាប់លទ្ធិប្រជាធិបតេយ្យខ្លាចបំផុតអាសំឡេងទាំងនោះមានមេដឹកនាំត្រឹមត្រូវមានមេប៉ះខ្លួនត្រឹមត្រូវបានន័យថាសំឡេងទាំងនោះបញ្ជាក់ទៅអន្តរជាតិថាគាត់មានអ្នកដែលដឹកនាំរបស់គាត់ហើយគាត់ជ្រើសរើសរួចហើយអញ្ចឹងហ៊ុនសែនគាត់បរាជ័យបាត់ហើយអញ្ចឹងមករាល់ថ្ងៃដូចថ្ងៃនេះអញ្ចឹងខ្ញុំសូមនិយាយតិចពួកយើងទៅបាតកម្មចាបាតកម្មមានពីរចាព្រឹកឡើងគេយកតារនៅទួតចិនចាដើម្បីឲ្យចិនគោរពអធិបតេយ្យហើយនឹងគោរពកិច្ចព្រមព្រៀងគាត់ជាអ្នកសញ្ញេគាត់ជាអ្នកចុះនៅក្នុង23ដុល្លារបើគាត់ជ្រៀតជ្រែកគឺគាត់ខុសទី1ឲ្យគាត់ដឹងគាត់ខុសហើយប៉ុន្តែយើងឲ្យគាត់ដឹងចាគាត់គិតយ៉ាងម៉េចជារឿងរបស់គាត់ទី2យើងទៅដាក់ទូតខ្មែរយើងឲ្យទូតខ្មែរដឹងថាខ្មែរខាងក្រៅនេះគេមិនបងើយកន្តើយគេមិនសង្ងំស្ងៀមគេនេះរស់ដើម្បីខ្មែរខាងក្នុងរស់ដើម្បីជាតិរបស់គេរស់ដើម្បីការពារដូនតាការពារកូនចៅរបស់គេទៅប្រាប់ទូតខ្មែរមិនមែនឲ្យរបស់ហ៊ុនសែនជីសេះលេងដៃដែរអ្វីដែលយើងចង់ប្រាប់គាត់ហើយយើងផ្ញើសារគាត់ឲ្យគាត់ទៅប្រាប់របស់ហ៊ុនសែនដាថយក្រោយបោះឆ្នោតឡើងវិញដាលេខលោកកំសខាត្រូវតែយក EBA មកចិញ្ចឹមខ្មែរវិញត្រូវតែយកពាណិជ្ជកម្មមកចិញ្ចឹមខ្មែរវិញក្នុងនាមគាត់ជាទូតបំរើតំណាងរដ្ឋាភិបាលគាត់ត្រូវនាំសារយើងទៅចាទោះបីគាត់មិនចេញក្រោយតែយើងប្រាប់នៅមុខផ្ទះគាត់ប្រាប់នៅមុខអាកន្លែងអគ្គរដ្ឋទូតគាត់ចាអញ្ចឹងបើគាត់បំរើយើងគាត់ត្រូវចុះមកយកគាត់លួចថតយើងតាមប្រអួតចាដូចយើងថាចាំមិនលួចធ្វើអីខ្មែរដូចគ្នាចាចុះមកទទួលទៅគាត់ដកកាមេរ៉ាទុកចាបើសិនតែខ្ញុំជាគាត់វិញទោះបីខ្ញុំកាន់រដ្ឋាភិបាលហ៊ុនសែនចាទោះបីមានគំនិតអាក្រក់ប្រព័ន្ធណាក្រោយក្នុងនាមជាខ្មែរមិនគួរណាខ្លាចទេរឿងអីខ្លាចខ្មែររឿងអីខ្លាចសូម្បីតែខ្មែរគ្នាឯងជាពិសេសខ្មែរស្រុកគេគេមានច្បាប់លទ្ធិប្រជាធិបតេយ្យតើចាអញ្ចឹងបញ្ជាក់ថាសូម្បីតែស្រមោខ្មែរក៏គាត់ខ្លាចដែរអញ្ចឹងគាត់ធ្វើសង្គ្រាមមិនឆ្នះយើងគាត់ខ្លាចសំលេងដល់ច្រើនគាត់ខ្លាចសំលេងជនជាតិដើមជនជាតិប៉ັດនៅនេកាខ្មែរនេះក៏ខ្លាញ់ណាស់រាល់ថ្ងៃអញ្ចឹងខ្ញុំចង់បែរមុខប្រួយមកវិញអ្វីដែលគាត់ខ្លាញ់នោះបញ្ជាក់ថាម៉េចមិនថាគាត់បរាជ័យគាត់បរាជ័យនៅពេលដែលយើងមានសំឡេងច្រើនកុំនេះណាខ្លាចណាស់នៅពេលដែលប្រជាប្រដ្ឋខ្លួននឹងរបៀបងើបនេះលទ្ធិប្រជាតបតៃនឹងដឹងរបៀបងើបរបៀបងើបគឺងើបមនុស្សច្រើនអាណាំងដែលកំតិចពួកអបដិការបានហើយងាមទៅមានប្រតិចចាំគេបាញ់ប្រួយមកមើលអាណាំងបានយើងឆ្លះគេបានហើយមួយទៀតប្រជាជនក៏ចឹងដែរពេលនៅគាត់ងាមគាត់ទទួលអីខ្លះចាគាត់ងាមគាត់ទទួលបានអីខ្លះគឺពេលនិច្ចកម្មដល់ច្រើនរាប់កោតលានដុល្លារចាំមកដាក់នៅក្នុងប្រទេសយើងចំណេញច្រើនណាស់ចំណេញច្រើនណាស់ជាពិសេសបងប្អូនក៏ដឹងដែរខ្ញុំមិនចង់និយាយរឿងពាណិជ្ជកម្មចិនតាក់ទងជាមួយអាមេរិកទេយើងក៏មិនមែនជាផ្នែករបស់នឹងដែរយើងក៏មិនមែនជាមនុស្សឆក់អាកាសដូចយូរដែរប៉ុន្តែខ្ញុំបានស្រាវជ្រាវតាំងពីយូរហើយតាំងពីជំនាន់ President Obama Barack Obama គាត់ថាសហរដ្ឋអាមេរិកនឹងយកពាណិជ្ជកម្មគឺសំដៅមកអាស៊ី Pacific ចាខ្ញុំចាំអាម៉ាត់នឹងច្បាស់ណាស់អញ្ចឹងបានខ្ញុំចង់ប្រាប់បងប្អូនម្ដងឲ្យច្បាស់9វិជ្ជាការនេះហ៊ុនសែនក៏ភ័យណាស់ភ័យអីសំលេងខ្មែរមូលសំលេងខ្មែរតែមួយសំលេងខ្មែរងើបដល់អស្ចារ្យដែលមានមេបកប្រចាំងអញ្ចឹងមកក៏ភ័យមែនតើអាត្រង់ហ្នឹងខ្មែរមូលខ្មែរតែមួយអាហ្នឹងឯងដែលជាសំលេងបំបាត់សំលេងហ៊ុនសែនចាមកបាត់សំលេងហ៊ុនសែនចាត្រឹមត្រូវ
ឹងហើយបានខ្ញុំចង់និយាយអ្វីដែលចំណេញដល់បងប្អូនខ្មែរចាខ្ញុំឃើញវីដេអូមួយនេះបាទតាមដែលខ្ញុំមើលរបៀបហុងកុងស៊ីចេញពេញប្រកាសចដកថយពីព្រោះហេតុអីបានដកថយពេលបងប្អូនគិតទៅមើលទៅច្បាំងគ្នាចាតបហុងកុងខ្លាំងជាងចាកណាតបហុងកុងរងចាស៊ីចេញពេញមិនអាចរលទៅទៀតទេចាស៊ីចេញពេញត្រូវដកថយចាបានអីតែកុំនេះដកថយពីព្រោះហេតុអីបានកុំនេះដកថយទេមួយវាអាចរក្សាប្រជាជនអំណាចរបស់កុំនេះបានអញ្ចឹងយើងដូចគ្នាណាចាយើងមិនខុសពីហុងកុងនិងកុំនេះចាបើលោកសំស៊ីចោលប្រជាជនសម្លេងចោលហ៊ុនសែនដកថយបងប្អូនថាមិនតែហ៊ុនសែនមិនចេះដកថយបងប្អូនដែលឮគេថាសង្គ្រាមហ៎ចាដែលឮថាមេតបច្បាំងហ៎ចាច្បាំងដូចជាអ្នកឧទាហរណ៍ស្រួលកាត់នេះចាបងប្អូនមើលអ្នកអឺគេហៅប្រឡងលបែងលបែងបៀលបែងអីក៏បានដែរចាគាត់អង្គុយទល់មុខគ្នាចាគាត់ដឹងតែចាញ់ណាចាគាត់នៅតែចាក់ទៀតចាហែកមុខគេគេពាក់វ៉ែនតាខ្មៅចាអញ្ចឹងបានអ្នកនយោបាយប៉ាត់ប្រកាសគេដែរពាក់វ៉ែនតាខ្មៅឯងចាមនុស្សស្មោះត្រង់ក៏គេពាក់វ៉ែនតាខ្មៅក្នុងការមកនិយាយដែរចាបានន័យថាមនុស្សនឹងមានពុតត្បុតចាបើឃើញអញ្ចឹងគេឈប់និយាយជាមួយអ្នកអាគេឈប់ទុកចិត្តឯងចាគេដឹងថាមនុស្សនឹងអត់មានគេថាសភាពស្មោះត្រង់ឯងចាគេចាប់អត់ហើយតែបងប្អូនខ្មែរណាស់ណាស់ណាស់តែអត់ចេះគិតអារឿងអាខ្លាញ់ចាអវ័យវ័យច្រើនណាចាពីព្រោះទឹកភ្នែកលាក់មិនបានទេអញ្ចឹងប៉ិនតែពេលគេលេងលបែងចាគេដឹងតែចាញ់ហើយគេនៅតែចាក់ទៀតអានឹងរបៀបគេប្រយុទ្ធគេធ្វើអញ្ចឹងបងប្អូនថាមិនតែហ៊ុនសែនព្រមដកថយវាចាញ់ក៏វាទៅដែរចុះបើវាឈ្នះមកកណ្ដាលវាវាយកទាំងអស់ណាបើវាចាញ់វាដើរចេញនេះវាលេងចឹងពីព្រោះវាជ្រើសរើសហើយម៉ៃវាជ្រើសរើសរកអាចំណិតចង់កោតដូចគ្នាគេមិនដែរចុះបើសិនតែយើងចាញ់យើងខ្លាចហ៊ុនសែនហ៊ុនសែនប្រមោទាំងអស់ទាំងដើមទាំងចុងទាំងដើមទាំងចុងទុកឲ្យកូនចៅគាត់រស់ស្រួលយ៉ាងអស់លីងបណ្ដៃយើងត្រូវដឹងថាហ៊ុនសែនគាត់ចាញ់គាត់នៅតែចាក់អាហ្នឹងវាធ្វើចឹងហីបើគាត់មិនចាក់មិនខៅថាគាត់បានរបស់ទាំងអស់ទៅវិញអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងធាតប៉ិតគឺគាត់ចាញ់ហើយវាអត់មានអ្នកណាគេដែលមិនទទួលស្គាល់ការប៉ិតចាញ់នៅលើពិភពលោកទេចាពិភពលោកគឺជាកន្លែងតលាការគឺជាតលាការមិនអាចប្រកែកបានអញ្ចឹងមិនជឿទីដងកងគាត់ដឹងច្បាស់គាត់មិនមែនតេតេគាត់ងើបទៀមទីសឹកតំបន់ស្វ័យយ័តគាត់ទេពីព្រោះគាត់មានច្បាប់ផុនគាត់គាត់មានតំបន់ស្វ័យយ័តហើយពេលដែលអង់គ្លេសចាផ្ទៃអោអាសិតមកចាក់ទឹកដីឲ្យទៅចិនប៉ុន្តែគាត់មានកងត្រាមួយដំប្រទេសមួយរបស់ពីរហុងកុងមានស្វ័យយ័តខ្លួនឯងចិនមិនអាចរំលោភជ្រៀតជ្រែកចូលផ្ទៃក្នុងនយោបាយហុងកុងឯងអញ្ចឹងគាត់មានច្បាប់មនុស្សដែលមានច្បាប់ទៅគេតបាចេះយើងវិញ23ដុល្លារអ្នកណាគេរំលោភបានមានតែយើងមិនដាច់ហ៊ុនសែនធ្វើប៉ុន្តែបងប្អូននឹងស្រាប់ហើយប្រទេសគេមិនមែនមានន័យថាគេមិនជន់ជួយយើងខ្លាំងគេនឹងចាមិនព្រមជួយទេបងប្អូនក៏ដឹងដែរគេគិតថាហ៊ុនសែនគាត់នឹងដាក់ថយក្រោយហ៊ុនសែនគាត់នឹងព្រៃលទ្ធិប្រជាធិបតេយ្យប៉ុន្តែបើហ៊ុនសែននៅតែប្រព្រឹត្តនៅតែរំលីលទ្ធិប្រជាធិបតេយ្យនៅតែមិនកែខ្លួនគេអាចកាប់ហ៊ុនសែនបានណា24ម៉ោងក៏អាចកាប់ខុនសែនបានណាពិភពលោកនេះណាធំទូលំទូលាយណាចាគេកាប់ខុនសែនបានណាអញ្ចឹងបើយើងចង់ឲ្យគេប្រាច្បាប់ហ្នឹងយើងនរគ្នាងើបអញ្ចឹងមកខ្ញុំថា29វិច្ឆិកាមិនត្រឹមតែអ្នកគ្រប់គ្រងសង្គ្រោះជាតិងើបទេមិនត្រឹមតែមន្ត្រីរាជការងើបទេមិនត្រឹមតែកងកម្លាំងប្រដាប់អាវុធងើបទេពីព្រោះគាត់បើប្រទេសយើងគ្មានលទ្ធិប្រជាធិបតេយ្យកងតំនឹងក៏អត់មានរស់បានដែរកងតំនឹងក៏ការពារទឹកដីអត់បានដែរចង់ការពារទឹកដីមួយមិនមែនចិត្តមានកងតំចង់ការពារបានទេទោះតែប្រទេសយើងមានច្បាប់រឹងមាំចាយើងចូលអីទៅការពារបើប្រទេសគេពួយសាប៉ារ៉ាម៉ាណូមីស៊ីលហីនោះយើងនៅធ្វើអាការនោះធ្វើអត្តយងជ័យនោះមានលុយអាណាទិញហ៊ុនសែនចិត្តបោកយើងថាអូយទិញគ្រាប់មកឆោតទិញគ្រាប់មកចឹងបងប្អូនណា
ដែលលឺរបស់ហ៊ុនសែនទិញក្របដែរថ្ងៃណាក៏ចិនឲ្យលឹងនេះកាប់ភ្លើងឡើង3 4 500លានដុល្លារតែយ៉ាងម៉េចខ្មែរក្រចង់ងាប់បើវាមានប៉ុណ្ណឹងវាចែកខែកគ្នាស៊ីអោះគឺក្របរបស់ចិនទេក្របរបស់កុម្មុយនីទេបន្តីទេគឺវាចោះកងត្រាហើយមនុស្សក៏មកដែរកងទ័ពនៅក្នុងកំពង់សោះសក់កងទ័ពណាមិនមែនជនស៊ីវិលទេមិនមែនជនស៊ីវិលទេណាខ្ញុំប្រាប់មួយទៀតណាចាគឺកងទ័ពរបស់ចិនអញ្ចឹងខុនសានគាត់ថាគាត់ទិញកាប់ភ្លើងរាប់រយលានដុល្លារសុទ្ធតែឆ្កាក់បោកប្រាស់អញ្ចឹងមកខ្ញុំថាកងទ័ពប៉ូលីសពេលណាសង្គ្រោះជាតិគាត់មកមាតុភូមិវត្តប្រជាជនខ្មែរងើបកងទ័ពត្រូវតែងើបពីប្រងើបដើម្បីអីដើម្បីមានច្បាប់ការពារទឹកដីសង្គ្រោះជាតិដឹកនាំតាមលទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យទៅអាចការពារព្រំប្រទល់ទល់ដែនបានទាំងអស់កងតាមានអីស៊ូនឹងគេបានទេមានអីស៊ូមិនគេបានបើទ្រាប់គេទំនើបទំនើបប្រទេសយើងក្ររត់តបាយញ៉ាំបានមានលុយឯណាទិញក្របមនុស្សបើគ្មានក្របយកអីទៅស៊ូនឹងគេមានតែមនុស្សយកអីទៅបាញ់យកកំភ្លោះទៅបាញ់អញ្ចឹងមកខ្ញុំចង់ប្រាប់ថាថ្ងៃ9វិច្ឆិកាសំលេងខ្មែរទាំងអស់ងើបកងតាប់ត្រូវងើបប៉ូលីសត្រូវងើបដើម្បីអីដើម្បីអីប៉ូលីសក៏មានប្រាក់ខែខ្ពស់ពីព្រោះគាត់រស់នៅក្នុងលទ្ធិប្រជាធិបតេយ្យប្រទេសជឿនលឿនប្រទេសមានពាណិជ្ជកម្មខ្ពស់ប្រទេសហ្នឹងបានប្រាក់អាការចំណូលច្រើនកងទ័ពហ្នឹងឯងទាហានហ្នឹងឯងប៉ូលីសហ្នឹងឯងប្រាក់ខែលេខ1សម្រាប់បម្រើនៅក្នុងប្រទេសលទ្ធិប្រជាធិបតេយ្យអញ្ចឹងរឿងអីគាត់មិនងើបគាត់ត្រូវងើបងើបដើម្បីអីគេអនាគតខ្លួនម្នាក់ម្នាក់ធ្វើដើម្បីខ្លួនមនុស្សនេះມັນយើងធ្វើដើម្បីខ្លួនឯងប៉ិតប្រកបរាល់ថ្ងៃនេះយើងមិនបានធ្វើដើម្បីខ្លួនឯងទេយើងបំរើមកចតាហ៊ុនសែនយើងបំរើមកចតាចិនយើងបំរើមកចតាយួនយើងខំបានសម្បកពីគេបន្តិចតួចយើងថាខ្លួនឯងមានសេចក្តីចុកមានទេពេលបានអ្នកខ្លះរលួយបាន410 20ម៉ឺនដុល្លារសត្វតែឈឺអស់លីងវាកាត់បេះដូងវាកាត់ណារិចចាឈឺបន្តហើយជូនការកូនទៅជក់ដ្រាក់ចាកូនខ្លាចតែគ្រឿងញៀនកូនបោលហើយរៀនមិនចេះអញ្ចឹងអាត្រង់នោះមិនអាចជួយបានទេចាមិនអាចជួយទាំងអស់គ្នាបានអញ្ចឹងខ្ញុំសូមនិយាយមួយទៀតចាកុំថាឡាយគណៈបកប្រជាជនត្រូវការពីហ៊ុនសែនគណៈបកប្រជាជនហ្នឹងឯងដែលជាអ្នកងើបទី1ទៀមទាសិទ្ធិរបស់គាត់មកវិញដើម្បីអីពេលណាមានការបោះឆ្នោតមកវិញគាត់នេះមានកិត្តិយសក្នុងការចូលរួមជាមួយគណៈបកសង្គ្រោះជាតិធ្វើយ៉ាងម៉េចគាត់ត្រូវការជួយការពារទឹកដីដែរព្រោះគាត់ជាជនជាតិខ្មែរណាគេហៅថា check and balance ដែលខ្ញុំនិយាយថ្ងៃមុនទោះបីសង្គ្រោះជាតិខ្លាចទៅជាអ្នកដឹកនាំប្រទេសគាត់នេះគឺជាគណៈបកប្រឆាំងទីសង្គ្រោះជាតិទោះបីយ៉ាងណាក៏ដោយមិនត្រូវឲ្យបណ្ដោយតាមសង្គ្រោះជាតិទេយើងត្រូវបទៀងគ្នាអាហ្នឹងគេហៅលទ្ធិប្រជាធិបតេយ្យការពារទឹកដីប៉ិតប្រកបដើម្បីឲ្យប្រទេសជាតិនេះគេមើលឃើញថាអូយមានបកដឹកនាំប្រទេសចាមានបកប្រឆាំងវាប្រទៀងគ្នាចឹងបានអាមេរិកកាំងវាឲ្យពាណិជ្ជកម្មធំជប៉ុនក៏គេឲ្យពាណិជ្ជកម្មប្រទេសណាក៏គេឲ្យយើងអញ្ចឹងបើបងប្អូនគណៈបកប្រជាជនមិនចង់កសាងទឹកដីទេបងប្អូនមិនដៅឲ្យទឹកដីនឹងរលីមិនដៅឲ្យប្រជាជនក៏បងប្អូនតែគាំទ្រតាសែនមិនត្រឹមតែមិនបានបោះឆ្នោតបងប្អូនហ្នឹងឯងដែលជាអ្នកកាប់ខ្មោចជាមួយតាសែនខ្ញុំសួរបងប្អូនខ្លួនមានអនាគតមិនត្រូវយកខ្លួនទៅកាប់ទេហ៊ុនសែនស្អុយឈ្មោះហើយទោះបីក៏ដាក់ថយក្រោយក៏ស្អុយឈ្មោះដែរប្រជាជនមិនបោះឲ្យទៀតទេបើគណៈបកប្រជាជនដាក់ឈ្មោះតាហ៊ុនសែនជាមេបកគេឈប់បោះហើយគេឈប់បោះហើយអញ្ចឹងថាដៃមិនបងប្អូនយកឈ្មោះដែលបងប្អូននេះជាមនុស្សល្អដែរនេះយកទៅកាប់ឈ្មោះជាមួយហ៊ុនសែនអញ្ចឹងមកបុនវិជ្ជាគឺជាថ្ងៃដែលគណៈបកប្រជាជនងើបតបទៀមទាសិទ្ធិរបស់ខ្លួនមកវិញចាដល់ឡើងលោកកឹមសកាបោះឆ្នោតឡើងវិញគណៈបកប្រជាជនឈរឈ្មោះបោះឆ្នោតទៀតយើងជាជនជាតិខ្មែរយើងជាអ្នកត្រូវកសាងទឹកដីមួយនេះទាំងអស់គ្នា
มันตรึกบันดาลเอากรมนาปุนาตามันให้ไอ้เด้จ้ะมันตรึกตุกจิตเนี่ยเราไต่เจี๊ยจิ้งพเนกจมหมอดจนจิตขมายเราบ่ยังเต้จ้ะจังมักยมจังปราบบังโอนตรังนั่งเอาชมาจ้ะฮ่องกงเกตทางเกตจับกุกเกตจังมาไว้เกตปังเต้อยู่ไปจนไม่ละฮะสไลพองปราพองมันนู้สมัยทำไมคือเกตคลาดจังก็มันนี่คลายนะคลายนะสิทำไมสมัยทำไมจังมันเกย์จะเกย์อับไปวัดทำไมสมัยทำไมนะจะคือเกย์กล้ามโตเกย์สปอร์ตทำไมสมัยทำไมนะจังถึงเอาคลิปก่อนจังไรยังจิตทำไมยังจิตจ้าจังถึงกล้ามโตเอาทำไมสมัยทำไมเนี่ยมินตักจัดครองกาเทินอยู่ไหมสมาโตก็มันพลายกดเนื้อไปกดจีมนุษย์ละอ้อจ้ะกดคือจีมนุษย์ได้คำปรังเรียนสดคำปรังก่อสร้างคำปรังโจรมสนาจิตฮ่ายกดเนี่ยมันมีนกุมนัดใบบักกดตั้งแต่มีนกุมนัดรูปรูยังจีมนุษย์จัดต้มตื่นร้อนขมิ้นถึงอันนี้เลิกแล้วเลิกตื่นเลิกตัดจัดกดมันแทนเตี้ยมันตรมบังอัดดำน้ากดเต้ขยมมีนก่อนปีก่อนขยมทำต้มรอดต้องขยมในยีสไลขยมแต่งสนับก้อนขยมสนับก้อนไปโปรให้ได้ยังจับไปครั้งปันใต้กําพลักทางสมัยเนี่ยไม่ต้องไปดาลื่นจริงยังไปมนต์ถอยกําจูระกาเดย์อากาเต้ยังถอยไฟสบกาเดย์อาเต้ยังมินปอร์มินอาจารย์อาบานเต้ไม่ในเราไปถอยบานนะแจ็คมักกะเบอร์อายุกัดประมาณมาไพ่จริงคลั่งนักดอสามสับจ่อจังทำไมสมัยทำไมครั้งนะจังมันขยมจังไอ้บังปนลักตั้งใจต้องอักเนียจีบไปเสร็จทำไมสมัยทำไมจีบทำไมดอกอ่อนซามันคลายกากระมีมให้ทำไมสมัยทำไมเนี่ยกลุ่มนี้คลายบังพอดกึ่งทำไมสมัยทำไมแกไอ้ตามนุษย์จำนวนไม่เล่นนี่ไงปีปอนล้างแกให้มนุษย์จำนวนทำไมจ้าหรือกันนะบอสนะครับสันตะเปียกกระบาวิสัยหายนึงจูดจ้าดอกต่อจมินะรถตามบ่าวสันได้ปอดบอลสักเอาจันยวนไทม์ติดจ้าขยมจังดักกระไรนึงจ้าจังมักขยมจังบังปราบบังโอนตรังนึงจ้าอยู่บนจนน้องกองกูกัดจ้าทำไมล่ะกัดโจกกัดเจงไปกกกัดทำไมเลยด่ากัดปราบเตยซาปรมินไปพบโลกนี่มองมองกันเหมือนฮ่องกงมินแต่ตำน้ำมันสายัดเลยปันใต้ปอร์มินไปพบโลกมาโยดอกรให้กดประกาศปอร์มินไปพบโลกนะส้มตามดานเออจอบเนี่ยส้มตามดานกดเออจอบกดไฟฟอดีมองกราซีเนี่ยกดเยี่ยมเขาเยิ้งเยิ้งหนึ่งเตรียมเตี้ยลัทธิประชาธิปไตยจ้ะอ่านนั่งอ่ะจ้ะให้กดจ้ะเต้าก้าฮ่องกงอ่ะจ้ะมีอะไรทำไมบอชนาวล้างเลยบอชนาวโดยประเทศเยิ้งจังWe need free and fair election. ยังตระกาศบัตรสนับมุ่ยดาวสรายยุติท้อดาวสำเร็จประชาชนปฏิบัติมันเมนบัตรสนับกับเรียมกับหายมันเมนบัตรสนับไอ้กับปะมันเมนบัตรสนับติงโดจับดักกงน้องเต้ We need free and fair election. จังบักเข้มจังปราบบังโอนฮอนซันก็คลาด free and fair election. ปีโปรสมัยทำไมอ่ะเกอตรกาเต้อเคเลอร์เปรสปราบิสามุยทำไมสมัยนี้เวียบโจจัดอากาศสำหรับคนนี้เลยจ้ะเวียกือจิตทำไมเนี่ยจ้ะเทคโนโลยีจ้ะเวียกือจิตทำไมอ่ะอภิวัตเวียกือจิตทำไมเนี่ยยกไอ้สังคมมวยคลายตัวจิตสังคมออกซ่าอัจฉริยะจ้ะเวียบโจจัดเต้อใบคนนี้อับใบคนนี้อับดำคนนี้จ้ะอัจฉริยะคนนี้บวชคาเป็นปันแต่ได้บางของกูสกิดเงือกสกิดลำบากปีโปรลำบากทั้งไงนี่ทั้งไงก้าวเกลียดเยอะเหมือนบางลำบากทั้งไงนี่ทั้งไงนักก็เยอะไปรงเรื่องดำไม่กำเอาเกมือเงี่ยมือเท้าจีดจีดจับตุกใส่ยังจีสักจีเทียนหัวทั้งไงหัวสายจับตุกยังจีสักจีเทียนก็มีจังก็จับตุกฮ่องกงจีสักจีเทียนได้บ่เหมือนจังได้ได้จับกี่ดักกูตามแต่จิตยึดแต่กัดต่อในประเทศจีนจ้ะ You are our sister. We need to protect
អោលេះចាយើងត្រូវការការពារប្រទេសជាតិការពារតំបន់ស្វយ័តការពារអឯករាជ្យភាពការពារអីទៀតទេសិទ្ធក្នុងការរស់នៅសិទ្ធក្នុងការរស់នៅរបបចិញ្ចឹមជីវិតរបស់យើងមិនមែនយើងខំប្រឹងហើយស្មាតោះធ្វើការវល់ល្ងីវត្តព្រឹករោគតែលុយចាយមិនបានរោគតែលុយមើលជំងឺមិនបានរោគតែលុយឲ្យកូនទៅសាលាមិនបានមិនត្រឹមប៉ុណ្្នឹងនេះស្មាតោះរោគតែលុយទិញយ៉ាក់ឡានជីមិនបានផងចាស់រត់គេក៏មិននិយាយនឹងឡានជីទៅម៉ូតូគ្មានហ្មងរឿងអីយើងតស៊ូដើម្បីអីចាស់គឺដើម្បីសិទ្ធក្នុងការរស់នៅជីវភាពចាពាក្យថាសិទ្ធក្នុងការរស់នៅជីវភាពពាក្យប៉ុណ្្នឹងពាណិជ្ជកម្មខ្មែរមិនអាចលក់ទិញលក់ដេញដូចចំនួនខ្មែរក្រហមទេចាអាលក់ទិញគ្នាឯងហ្នឹងអានឹងចំនួនខ្មែរក្រហមតាចាខ្មែរក្រហមវាលក់ទិញខ្លួនឯងចឹងចាអញ្ចឹងមកខ្ញុំថាបើចង់ប្រទេសមួយជឿនលឿនតោះតែយើង fight for democracy ទៀមទៀលទ្ធិប្រជាធិបតេយ្យសិនដើម្បីអីយកអារបស់នេះទៅប្រាប់ពិភពលោកណាយើងត្រូវការពាណិជ្ជកម្មយើងធ្វើតាមពិភពលោកហើយយើងត្រូវការពាណិជ្ជកម្មត្រូវការរស់ខ្មែរក្រខ្មែរក្រណាចាអញ្ចឹងចាអឡូវខ្ញុំមេណៃបងខ្ញុំមិនខ្លាចទេចាម្នាក់ឈ្មោះស្រេងដាក់គាត់និយាយទៅស្តែនដាក់គាត់និយាយទៅចាដូចយើងនិយាយដូចជាចាយុវជនហុងកុងចាយុវតៃហុងកុងយុវនារីហុងកុងចាគាត់ថាយើងមិនខ្លាចការគំរាមទេចាយើងក៏មិនដកថយក្រោយដែរយើងដើរទៅទៀតចាយើងក៏មិនបាក់ទឹកចិត្តទៀតអូយចេញពីគុកសាហាវទៀតណាចាអាហ្នឹងសោះបញ្ជាក់ថាម៉េចសោះបញ្ជាក់ថាស្រីភាពពាណិជ្ជកម្មជីវិតរស់នៅវាសំខាន់ណាចាមានសំខាន់ណាយើងមិនមែនកាត់មកសម្រាប់តែក្រសម្រាប់តែគេជីជន់សម្រាប់តែគេគំរាមកំហែងសម្រាប់គេធ្វើបាបទេណាសិទ្ធិនៃការយើងតបាវាមានតាំងពីថ្ងៃកើតរឿងអីគេគិតសង្កត់សិទ្ធិយើងចារឿងអីអញ្ចឹងម្នាក់ម្នាក់ត្រូវចេះសិទ្ធិខ្លួនឯងផងត្រូវចេះគេថាម៉េចរៀនពីសិទ្ធិខ្លួនឯងកុំឲ្យគេជីជន់កុំឲ្យគេរំលឹកសិទ្ធិយើងណាខ្ញុំចង់និយាយកន្លែងនេះបន្តិចចាមុននឹងចូលដល់កន្លែងហ្នឹងចាបងប្អូនយល់ន័យហើយចាពួកយើងងើបទាំងអស់គ្នាមិនថាគណៈបកសង្គ្រោះជាតិងើបមិនថាមន្ត្រីរាជការងើបទេកងតាក៏ត្រូវតែងើបដែរគាត់ក៏ទៀមទារបស់គាត់ដែរសិទ្ធិរស់នៅរបស់គាត់អត់មានសេចក្តីសុខទេកងតាប្រាក់ខែញ៉ាំអត់គ្រប់ទេប៉ូលីសក៏ញ៉ាំអត់គ្រប់ដែរកូនចៅក៏គ្មានអនាគតអញ្ចឹងកងតាក៏ត្រូវការសិទ្ធិរបស់គាត់កងតាក៏ត្រូវការសិទ្ធិរស់របស់គាត់កងតាក៏ត្រូវការដើម្បីច្បាប់23តុលាការពីទឹកដីរបស់គាត់អញ្ចឹងបើនិយាយចាំណាមិនត្រឹមតែគាត់ងើបមកការពារប្រជាជនគឺគាត់ងើបនៅជាមួយសង្គ្រោះជាតិមិនមែននៅជាមួយសង្គ្រោះជាតិទៅអីទេទៀមទៀតដល់គ្នា free and fair election បោះឆ្នោតឡើងវិញ data 23ដុល្លារអ្នកណាក៏មានសិទ្ធិដែរឲ្យតែ data 23ដុល្លារកងតាប់អត់មានប្រចាំរដ្ឋធម្មនុញ្ញចាពីប្រុសហ៊ុនសែនហ្នឹងឯងជាអ្នកដើរតាមបំពេញការដើរតាមកុម្មុយនីសបំផ្លាញរដ្ឋធម្មនុញ្ញអ៊ីចឹងកងតាប់មានសិទ្ធិតវ៉ាដូចគ្នាណាចាទាំងអស់គ្នាមិនអាចនាំគ្នាចាទាំងកងតាប់ទាំងទាហានទាំងប៉ូលីសទៅឲ្យហ៊ុនសែនសម្លាប់ចោលទាំងអស់គ្នាទេចាទាំងគណៈបកប្រជាជនទាំងគណៈបកសង្គ្រោះជាតិអ្នករាល់ថ្ងៃខ្ញុំថាអ្នកធ្លាក់ទឹកហ្នឹងមិនត្រឹមតែគណៈបកប្រជាសង្គ្រោះជាតិទេគណៈបកប្រជាជនក៏ធ្លាក់ទឹកដែរអ៊ីចឹងមកខ្ញុំចេញមកនិយាយវិញគណៈបកប្រជាជនក៏ជាខ្មែរគណៈបកសង្គ្រោះជាតិក៏ជាខ្មែរអ៊ីចឹងមិនសារនយោបាយលោកសំស៊ីបាននិយាយថាម៉េចដកតែក្រុមគ្រួសារហ៊ុនសែនចេញពួកយើងក៏សាងទឹកដីជាមួយគ្នាបោះឆ្នោតឡើងវិញដល់លេខលោកកឹមសុខាប៉ុណ្ណឹងចាប់ហើយទឹកដីខ្មែរជារបស់ខ្មែររស់នៅហើយបកគល់ឲ្យខ្មែរវិញខ្មែរ CPP ខ្មែរ CNP ខ្មែរទាំងអស់គឺត្រូវឲ្យពួកគាត់រស់នៅឡើងវិញបកគល់ឲ្យគាត់ទាំងអស់នេះបងប្អូនហ្នឹងឯងខ្មែរ CP ខ្លះចាស់ស្រែកយំចង់ងាប់
ចាគាំទ្រគណៈបព្វជិជនជាពិសេសចង់ងាប់បាត់ដីដែរមិនបាត់ដីតែខាងគណៈបព្វសង្គ្រោះជាតិឯណាខាងគណៈបព្វជិជនជាពិសេសធ្ងោចាបាត់ដីដូចគ្នាហ្នឹងអញ្ចឹងពួកយើងទាំងអស់គ្នាហ្នឹងចាត្រូវតែប្រគល់ឲ្យពួកគាត់ប្រគល់ដីឲ្យគាត់រស់នៅវិញចាឲ្យតែខ្មែរត្រូវតែងើបទាំងអស់និយាយមួយម៉ាត់នេះខ្ញុំពេញចិត្តឲ្យតែខ្មែរត្រូវតែងើបអាហ្នឹងជាគោលនយោបាយរបស់សង្គ្រោះជាតិសំរងស៊ីសកម្មសុខាមិនយកខ្មែរណាជាសត្រូវមិនដើរបំផ្លាញខ្មែរណាសត្រូវរបស់យើងតែមួយមុខទេគឺក្រុមគ្រួសារហ៊ុនសែនពេលប្រុសរឿងអីក្រៅតែសែនជាអ្នកចុះកងសន្តិសញ្ញាកងតាកងតាកងតាសឹកតែបញ្ជាហ៊ុនសែនទាំងអស់សូម្បីតែអ្នកធ្វើធំនៅជុំវិញរួនហ៊ុនសែនចោលគាត់ក៏ខ្លាចអំណាចហ៊ុនសែនដែរចាហ៊ុនសែនប្រមូលអំណាចដាក់ជុំវិញខ្លួនគាត់អស់លីងណាចាអ្នកតស៊ូទាំងមិនមានតនបានចាអឺសុផាតគាត់និយាយត្រូវមកហ្នឹងចាឲ្យតែខ្មែរត្រូវងើបចាបងប្អូនចាមកខ្ញុំចង់និយាយកន្លែងយុវជនហុងកុងមើងមកដល់លើចាសំបីតែ G7 ដែលជាពាណិជ្ជកម្មដ៏អស្ចារ្យបំផុតក៏គេគ្រប់គ្រងតំបន់ស្វ័យ័តហុងកុងបានន័យថាគេគ្រប់គ្រងមានន័យយ៉ាងម៉េចបានន័យថាចិនលុកឆ្លៀនពៀនឬក៏ជ្រៀតជ្រែកនយោបាយហុងកុងរដ្ឋាភិបាលហុងកុងអត់បាននេះពីព្រោះG7 ក៏គេគ្រប់គ្រងតំបន់ស្វ័យ័តហុងកុងដែរបើសិនជាស៊ីជីងពេញនៅតែរំលោភបាត់ហុងកុងបាត់ពន្ធដារច្រើនណាចាបាត់បង់ពន្ធច្រើនណាអញ្ចឹងមកខ្ញុំថាបន្តិចទៀតចិនដកថយបើមិនដកថយយ៉ាងម៉េចពន្ធដារក៏លុយដែរហុងកុងគេធ្វើនយោបាយចាមានន័យយ៉ាងម៉េចប្រទេសមួយរបស់ពីរចាពន្ធដារគេឲ្យទៅចិនប៉ុន្តែនយោបាយចាបោះឆ្នោតសម្រាប់នៅក្នុងប្រជាជនហុងកុងអត់មានចិនដែលកោកគេច្រៃបានទេពីព្រោះប្រទេសមួយរបស់ពីរចាហុងកុងមានតំបន់ស្វ័យ័តខ្លួនឯងចានឹងមានន័យថាយ៉ាងម៉េចមានការសម្រេចចិត្តពេញបរិបូរនៅក្នុងម្ចាស់តំបន់ម្ចាស់ទឹកដីខ្លួនឯងនោះនៅអត់មានអ្នកណាគេមកចិត្តជ័យកំរាមកំហែងបានចិត្តដាច់ខាតបងចាំមកខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាចេះច្បាប់បាសោនោះគ្នានិយាយឲ្យបានការអាចេះច្បាប់ហ្នឹងដែរសត្រូវវាខាច់អានិយាយបានការហ្នឹងគឺគំនិតយូនវាមកធ្វើតែយើងរត់ទៅលើថាយើងមិនចេះប្រប៉ុណ្ណាបានវាបោកទៀតចាឥឡូវខ្ញុំចង់ដល់និយាយចង់ខ្ញុំជឿចិត្តថាបងប្អូនបន្តិចទៀតតាមណាចិនដកថយចិនដកថយចាបងប្អូនមើលសិភាកាមួយចាន ៅកំពង់សោមខ្ញុំឃើញព័ត៌មានមួយនេះគេខុសអាចិនច្រើនមែនទែននៅកន្លែងអែផតទាំងយប់ចាគេតាមឡានជួបប្រទេសគឺវាប្រមូលវ៉ាលីទៅតែម្ដងមកតាមតែខ្ញុំចិត្តចាប្រហែលជារកការវិបាកចឹងចាពីព្រោះពីព្រោះបងប្អូនក៏ដឹងដែរចាចាបងប្អូនក៏ដឹងដែរចាព័ត៌មានរបស់ Asian Time ព័ត៌មានរបស់សហរដ្ឋអាមេរិកព័ត៌មានរបស់មេតបអាមេរិកគឺបាននិយាយច្បាស់ហើយចាបើនិយាយចំគេថាហ៊ុនសែននឹងចិនបានចុះកងត្រាយកបន្ទាយទៅដាក់នៅប្រទេសខ្មែរអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនរាល់លើកថានៅក្នុងទីក្រុងកំពង់សោមសត្វតពួកតបទេចាសត្វតទៅហ៊ានទេចាមិនមែនជនស៊ីវិលទេចាប្រហែលជាវាខ្លាចវាដកថយបន្តិចព្រោះអាមេរិកដូចលេងវាចោលក្រាប់មកញឹកពេកចាអញ្ចឹងដូចហុងកុងវាបន្តិចទៀតវាចាប់ដើមដកថយឥឡូវហុងកុងវាស្រៀនប៉ែចាវាដកថយចាអាហ្នឹងហេតុអីគេលេងខ្លាំងហើយអាមេរិកគេចាប់ដើមជួយយើងខ្លាំងហើយយើងត្រូវជួយខ្លួនឯងខ្លាំងទៀតបើអាមេរិកជួយយើងជួយអានេះរត់ទៅស្រុកវាឯងអាយុនក៏រត់ទៅស្រុកវាឯងតាសែននោះអត់មានកន្លែងដើរទេអញ្ចឹងអ្នកណាគេជាអ្នកបានសេចក្តីសុខគឺខ្មែរទាំងអស់គ្នាអាហ្នឹងហើយដែលខ្ញុំថាបើយើងខ្លាំងសត្រូវវាខ្លាចសត្រូវវាខ្លាចវាដកថយធម្មតាទេវាខ្លាចខាតលុយច្រើនណាពីព្រោះពួកនេះមិនមែនជាមនុស្សធម្មតាតែគេស្រាវជ្រាវចឹងពួកនេះសត្វតាហ៊ាន
สตปูเตนเว้ยสาจำตามกระปัดเหมือนเหม็นขมายคลายงัวไปเทศปัดนะชุ่มชื่อจะสบายทาขมายเยอะมันเข้าไปจนจิตดอตัยสักจนจิตดอตัยก็มันเข้าไปเยอะนะกรมไตสักฮ่องกงกวาดรุนเลยจมูกอังเลยยูสักเก็บบังเรียนละทิพย์จิตดอตัยขมายเยอะจูบประเทศเรื่องจังนะตีหมวยตีปีสักยวนเวียมันล้มครัวเธอจิตขมายสักวิญญูยังคลาดวิญญูเจวิญญูเจ้าวิมานยีก็ได้ยังยีดึกช่วงจึงก็ปงผมเรียนจับผมเรียนตัวล็อกจ้ะวิ่งตัดบักลายเจคือตัดล็อกตะลันจ้ะยีอับบังไปเจ้าจ้ะวิ่งท้าวยังท้าววิ่งไม่กัดบังปนแต่มือไม่บังหายได้บังมือเจตแต่มือจะไปท้าววิ่งสังกูจีตายอันนั่งได้ยังจังเบาเกย์ยังจังเบาเกย์ครั้งนะยังกำปงกับเธอสังเกตมาบ้านสั้นยังพลัดอ่ะเหมือนเมนตรงกูซาเด็บออกตักได้ខ្ញុំនិយាយរត់តែថ្ងៃដូនតាយើងក៏មានកំហុសដែរអត់ដឹងដីដូចសារល្បិចអីល្បិចអីមិនដែរយកមកឲ្យកូនចៅស្រាប់ឯងថាយូនវាមិនលំខ្លួនធ្វើខ្លាចធ្វើអញ្ចេះធ្វើអញ្ចេះធ្វើអញ្ចេះឬតែមួយតែគាត់រោគក៏ល្បិចវាមិនតាន់ខឹងសិភៅចាឯកសារចាអ្វីអ្វីចារឿងអីក៏គាត់មិនមកនិយាយអញ្ចឹងមកខ្ញុំងេកឡើងសុំបើកទំព័រប្រវត្តិសាស្ត្រទុកដាក់ជំនឿចិត្តខ្មែរសាក្រោយកុំអោចាញ់ល្បិចយូនទៀតយូនមិនធ្វើតែអញ្ចឹងបំបែកបាក់បុកក្រុមវាច្រើនណាម្ដងធ្វើក្រុមស្លោតក្រុមកាចក្រុមល្អក្រុមសង្គ្រោះប៉ុន្តែអត់មានសង្គ្រោះអីទេបើព្រៃឡើងនិយាយយើងស្វឹងស្រាតែម្ដងចេះហ៊ុនសែនទៅអត់បានប្រយោជន៍ទៅនាំខ្មែរទៅស្រាប់អញ្ចឹងទៅអញ្ចឹងមិនអត់ចេះហុងកុងគេងើបដូចអីគេចេះច្បាស់ណាច្បាប់គេប្រកាសប្រកាសណាអានឹងមិនគេងើបខ្លាំងអញ្ចឹងមកខ្ញុំមិនព្រមចាក់ចេញពី Facebook ដោយសារត្រង់ហ្នឹងអញ្ចឹងបានមើលបងប្អូនមើលមើលអាមេរិកដាក់ខ្លាំងចិនដកថយបើបើចិនដកថយហើយយើងត្រូវងើបទៀតសម្រាប់ចុងក្រោយត្រូវតែងើបទាំងអស់គ្នាមិនថាសង្គ្រោះជាតិមិនថាគណៈបកប្រជាជនមិនថាកម្មករកសិករមន្ត្រីរាជការចាទាំងបូលីទាំងគេក៏ត្រូវតែងើបទាំងអស់គ្នាងើបដើម្បីអីដកកុំនេះចេញពីប្រទេសយើងទឹកដីមួយអាចអស់ចាបានជាពិសេសយើងនៅក្នុងតំបន់អាស៊ីมันអាចឲ្យចិនច្រានបានទេក៏มันអាចឲ្យកុំនេះជួនច្រានបានទេចាយើងមិនអាចកសាងបានទេចាអាពីរអ្នកនឹងនឹងច្រានបានទេចានេះគឺជាច្បាប់របស់ប្រទេសអាស៊ីចាអាមេកាំងផ្សេងអាមេសាំងគេឲ្យគ្រប់គ្រងចាទោះបីជាគេឲ្យចិនចូលក៏ដោយឲ្យយើងអាស៊ីចូលក៏ដោយគេមានលេខអតកកំណត់បងប្អូនកាលាថានៅស្រុកអាមេរិកគ្រប់សាសនៅស្រុកអាមេរិកចាមានសាសនេះសាសនោះបងប្អូនអត់យល់ទេចាសាសដែលលេខតាអក្រក់ជាពិសេសគឺកុំនេះអញ្ចឹងគេមានលេខកំណត់គេណាហើយអូតាកុំនេះវាចង់ធ្វើការចិនវាចង់ធ្វើការនៅស្រុកអាមេរិកខ្ញុំសួរថាមានជនជាតិប្រមាណរាប់រយជនជាតិនៅក្នុងអាមេរិកគេបោកអតាក់គ្នាទៅវិលលើអាពីក្បាលហ្នឹងអញ្ចឹងអាពីក្បាលហ្នឹងចង់ធ្វើអីក៏បានគេ check and balance អញ្ចឹងអាហ្នឹងបើតែគេធំគេប្រយ័ត្នបបហ្នឹងចុះយើងទឹកដីខ្មែរជនជាតិខ្មែរតិចជនជាតិយួនចាងជនជាតិកុំនីចិនចាងហើយ check and balance នេះមិនកើតអញ្ចឹងមិនថានេះគឺជាភាពដែលឲ្យយកដែលទឹកដីយើងរលីអញ្ចឹងបាក់វាខ្លាចច្បាប់ហ៎ខ្ញុំប្រាប់បងប្អូនបើសិនជានៅស្រុកខ្មែរគេតាមណាំថាតបចិននៅក្នុងស្រុកខ្មែរសងសងខ្ញុំប្រាប់បងប្អូនតាំងពីដើមមកហើយថាកំពុងសោមនេះសិតតបចិនទេមិនមែនចិនស៊ីវិលទេចាបងប្អូននៅជាមួយខ្ញុំជាយូរបងប្អូនដឹងហើយចាថានាងខ្ញុំមិនមែនមកនិយាយចាយួនបន្លំខ្លួនធ្វើខ្មែរតំប៉ែទេខ្ញុំមិនមែនយួនបន្លំខ្លួនធ្វើខ្មែរតំប៉ែទេស្រណាទឹកដីមួយនេះគេយកទឹកដីដែរតែសារអីគេមិនឡំគេពងវក់គេធ្វើយើងអត់បានការរាល់ថ្ងៃរាល់ថ្ងៃអត់ចេះវាមិនដែរខ្មែរ40ឆ្នាំអត់មានចេះអីទោះបីមនុស្សយើងអាចទៅសាលាក៏ត្រូវតែចេះខ្ញុំបងប្អូនគិតមើលមិនខុសពីបងប្អូននៅស្រុកខ្មែរហេតុអីបានកំណត់ត្រាវាអាប់ដេតចំណេះវិជ្ជាចេះអាប់ដេតពីព្រោះខ្ញុំលឿនខ្ញុំ
ិនយកពេលវេលាទៅស្ដាប់មនុស្សឈួតមនុស្សលាប់មនុស្សតំប៉ែមនុស្សគ្មានកិត្តិយសជាមនុស្សខែសាក់ខ្ញុំមិនដៃយកពេលវេលាទៅស្ដាប់មនុស្សធំហ្នឹងឯងwasting my time ចា wasting my time យកពេលវេលាទៅបញ្យលគេល្អជាងចាបើមិនបានរៀនទេយកទៅបញ្យលបានបនជាងចិននិងយួនគឺជាត្រង់ចំណុចឯចិននិងយួនគឺជាគឺឆ្លៀនពៀនខ្មែរម៉ាម៉ាត់នេះម៉ាម៉ាត់នេះទៅវាភ័យបន្តិចទៀតទៅបងអូនដឹងយើងងើបទាំងអស់គ្នាមិនថាសង្គ្រោះជាតិមិនថា CVP ទាំងអស់គ្នាត្រូវងើបងាប់ធ្វើអីតែមួយដេញសត្រូវចេញចឹងតែពីរដេញដោយសារច្បាប់ចាឲ្យតែងើបបើរត់ចេញតបតាខេគេរកឃើញច្បាស់លាស់សងណែជិតបណែចូលទឹកដីគេណែមានសំអន្តរជាតិនៅហើយណែមកទាំងវោមកមកកំពង់សោមិនតិចតួយចេញមកកំពង់សោមិនតិចតួយមិនមែនតបនឹងតិចតួយនេះសុបិនកាយូនចូលឈ្លានពៀនយើង100,000នេះចាឥឡូវនេះតិចណាស់មកកំពង់សោមមកកំពង់សោមហ่าតិចនៅមើលអ្នកឃើញនៅជីជីផ្សេងទៀតអូយសង្ស័យរាប់លានអ្នកផងអញ្ចឹងភ័យខ្លួនហើយភ័យខ្លួនហើយ I question sister where all the money go that mock country support the people in Cambodia it seem to គាត់តាមិច I where all the money goThat more country support the people Cambodia. Yeah, see, brother. Lui de ke kontro. Chui ở khmer nâng. Chà, bật tốt bì mà cầu sập mùi phí ở agreement. Chà, kì chui lui về tên na. Tại chô kapa khôn phản áo hay nâng. Chà, chăng, màn kì thà, nè ai mình group sật mà nụ. Bà chia chôn nơi thật cro. Chui bà bán áo nơi thật cro. Chăng, màn kì trực thật bật EBA sân. Âu nè ai đa tam plur group sật bà chia chônគ្រប់ឲ្យប្រជាជនជ្រើសរើសអ្នកដឹកនាំកសិនពីព្រោះមើលទៅបបោះឲ្យតែហ៊ុនសានចិត្តបំបត្តិប្រជាជនបំបត្តិប្រជាជនអញ្ចឹងលុយដែលគេដាក់រាប់កោតហ្នឹងវារលីអស់ហើយវាធ្លាក់តែកប៉ាល់ទៅសែនអញ្ចឹងមិនគេនិយាយថាអ្នកឯងត្រូវតែគ្រប់ free and fair affair ឡើយចឹងណាអ្នកឯងត្រូវតែដោះលីលោកកឹមសាសិនអ្នកឯងត្រូវតែដាក់តាមលទ្ធិប្រជាតបតៃពួកព្រោះអ្នកឯងមិនអាចយកលុយអន្តរជាតិទាំងនោះដាក់ចូលកប៉ាល់ខ្លួនឯងទេនៅពេលដែលអ្នកឯងមិនដើរតាមសំឡេងរិះសំឡេងអំណាចប្រជាជនចាគេចង់ដឹងថាប្រជាជនស្រឡាញ់អ្នកណាអញ្ចឹង9វិច្ឆិកានេះគឺជាថ្ងៃបញ្ជាក់ការពិតប្រជាជនស្រឡាញ់អ្នកដឹកនាំគណៈបកសង្គ្រោះជាតិចាំមកគេថាខ្លាចបំផុតងើបងើបហើយមានមេបកប្រឆាំងពិតប្រាកដនេះវាខ្លាចទៅត្រង់ណាចំណិតខ្មៅខ្សោយរបស់តសែនរាល់ថ្ងៃប្រជាជនងើបមានមេបៈរបស់ខ្លួនមានមេដឹកនាំរបស់ខ្លួនគេហៅថាលទ្ធិប្រជាធិបតេយ្យគេឲ្យតម្លៃត្រង់ហ្នឹងមេដឹកនាំណាក៏ឲ្យឲ្យតែមានអ្នកគ្រប់គ្រងគឺគេឲ្យមេដឹកនាំហ្នឹងជាមេដឹកនាំប្រទេសអញ្ចឹងលទ្ធិប្រជាធិបតេយ្យបើលោកសំស៊ីមកប្រជាជនងើបអាហ្នឹងហើយគេហៅថាមេដឹកនាំពិតប្រាកដនោះអញ្ចឹងមេដឹកនាំដែលលួចគេវាអត់អ្នកគ្រប់គ្រងវាភ័យចោលវាភ័យចាអញ្ចឹងបងប្អូនយល់នៃរបស់នាងខ្ញុំចាកុំចង់លេងជាមួយច្បាប់អាមេរិកខ្ញុំសូមឲ្យបងប្អូនមើលចំណុចមួយទីត្រង់នេះទៀតខ្ញុំចង់ឲ្យបងប្អូនមើលមួយនេះទៀតចាបងប្អូនមើលអូខេបងប្អូនមើលហុងកុងឥឡូវចាគឺទាញទង់ជាតិអាមេរិកកាំងដាវយកគ្នាតែម្ដងចានេះបងប្អូនមើលឃើញច្បាស់ព្រៃចាំខ្ញុំរៀបអានៅបងប្អូនមើលបន្តិចចាខ្ញុំទៅបាតកម្មថ្ងៃនេះចាហេតុអីបានខ្ញុំពាក់អាវទង់ជាតិអាមេរិកកាំងចាខ្ញុំកិច្ចឡើងខ្មែរអាមេរិកកាំងចាគឺរស់នៅប្រទេសអាមេរិកកាំងអញ្ចឹងខ្ញុំពាក់ទង់ជាតិអាមេរិកកាំងមិនមែនខ្ញុំគាំទ្រអាមេរិកកាំងទេលទ្ធិប្រជាធិបតេយ្យឪនេះឪលទ្ធិប្រជាធិបតេយ្យគឺអានេះចាគឺទង់ជាតិអាមេរិកកាំងអញ្ចឹងហុងកុងនិងនែងខ្ញុំមិនខុសគ្នាទេចាគឺគាត់គាំទ្រលទ្ធិប្រជាធិបតេយ្យចាគាត់ចង់សម្ដែងប្រាប់ពិភពលោកថាគាត់ត្រូវការលទ្ធិប្រជាធិបតេយ្យគាត់បាត់បង់ហើយគាត់ត្រូវការ
democracy អញ្ចឹងនេះខ្ញុំពាក់អាវនេះមិនមែនត្រឹមតែហៅប្រទេសដែលជាកាន់លទ្ធិប្រជាតបតៃមកជួយទេខ្ញុំចង់ប្រាប់ថាយើង we need democracy នោះ we need លទ្ធិប្រជាតបតៃនេះ we ត្រូវការ we ត្រូវការនេះអាហ្នឹងហើយដែលជាច្បាប់526 HR នោះធ្វើដែរអានេះនេះច្បាប់ HR 526គ្រាន់តែសរសេរនឹងដៃទេ HR 526នេះមេវានឹងអានេះចាលោកអាឡែនលោកបន្តគឺអានេះចាអញ្ចឹងមកបងយល់នៃនឹងខ្ញុំហើយចាខ្ញុំពាក់អានេះមានន័យយ៉ាងម៉េចចាខ្ញុំពាក់អានេះមានន័យយ៉ាងម៉េចត្រូវបងអាទេហ៊ានចិនវាស្លៀកពាក់ស៊ីវិលយួនក៏អញ្ចឹងនិយាយត្រូវទីចាម្នាក់ឈ្មោះទីគាត់និយាយត្រូវចាចាប់ពីពេលនេះតទៅយើងទាំងអស់គ្នាត្រូវរៀនដើរឲ្យត្រូវផ្លូវអត់គ្រោះថ្នាក់ឲ្យមានទៀតអត់គ្រោះថ្នាក់ឲ្យមានកិត្តិយសទៀតខ្លាយទៅជាអ្នកដែលត្រូវចាទុកដោយលោកអាប្រាហាំលីនកូនចាអាហ្នឹងដែលគេហៅថាអ្នកដែលទៀមទាសិទ្ធិមនុស្សប៉ិតប្រកបមានមុខមានកិត្តិយសស្គាល់គេរាប់អាននៅលើពិភពលោករាប់រយឆ្នាំក៏គេនៅតែមកចាគេត្រូវតែចូលមើលចូលមកលេងចាចូលមកគោរពលោកដែរអញ្ចឹងអ្នកដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យមិនគោរពសិទ្ធិមនុស្សមិនចេះស្រឡាញ់ប្រជាជនគេស្អប់ខ្ពើមដោយអ៊ីតាលីអញ្ចឹងគាត់សម្លាប់តែប្រជាជនស្គេមែនតែគាត់ក៏ជា killer មួយដែរចាអ៊ីតាលីថ្ងៃណាគេហៅថាកុំសាហាវដោយអ៊ីតាលីចាកុំសាហាវដោយអ៊ីតាលីចាខ្មែរយើងតែនិយាយថាអុយពួកអាខ្មែរក្រហមពួកអាសម្លាប់មនុស្សមានណាគេទៅសាពួកអាអ្នកសម្លាប់មនុស្សទេមានណាគេទៅសាពួកអាប្រកាទេវាអត់មានវាអត់មានទេគេទៅសាអ្នកណានេះគេទៅសាសហរដ្ឋអាមេរិកបានឈ្នះសង្គ្រាមលោកលើកទី2ធ្វើឲ្យពិភពលោកស្ងប់ស្ងាត់គេទៅសាជប៉ុនពេលដល់គាត់ចាញ់សង្គ្រាមលោកលើកទី2គាត់ចេះកែខ្លួនគាត់ចេះរកទទួលទានគោរពតាមលទ្ធិប្រជាធិបតេយ្យចាប៉ុន្តែគាត់ជឿលឿនឡើងមានគេទៅសាត្រង់ហ្នឹងបើយកចេះកែខ្លួនអ្នកណាទៅសាយើងអ្នកណាទៅសាយើងដោយហ៊ុនសែនចឹងមិនតិចទៀតគាត់ខ្លាចកើតជាអាឃីលើគេថាគាត់អាមនុស្សសម្លាប់មនុស្សគេឆាប់ខ្ពើគេមើងងាយគេសង្ឃថាមិនចង់និយាយច្រើនគេនិយាយថាអូយហ៊ុនសែនអាចស្លាប់មនុស្សចាដូចអ៊ីត្រាចឹងអាចសាហាវចាកាលណាគេនិយាយរឿងអ៊ីត្រាគេនិយាយរឿងអាចស្លាប់មនុស្សហ្នឹងចាអាចសាហាវចាអញ្ចឹងមកខ្ញុំថាហ៊ុនសែនក្នុងខ្លួនចាដើរថយក្រោយទៅមុននឹងអវ័យវ័យវាចូលដើមជាងហ្នឹងចាទោះបីលោកមិនអាចខ្លាចទៅជាមេដឹកនាំបន្តយ៉ាងហោចណាស់គេឈ្មោះរបស់យើងមិនអាចចាឲ្យគេនិន្ទាពេញពិភពលោកហៅអាសម្លាប់មនុស្សអាសាហាវចាមិនអាចយកឈ្មោះនឹងទៅកប់ជាមួយកូនចៅរបស់លោកទេចាលោកមិនបានដឹកនាំប្រទេសតែគេនិយាយថាលោកដូចជាជប៉ុនអញ្ចឹងចេះកែខ្លួនចាលោកដូចជាប្រទេសជប៉ុនចេះកែខ្លួនចាឲ្យកែតែពេញសកម្មមកប្រជាជនវិញអាហ្នឹងអញ្ចឹងខ្ញុំសួរថាចង់ឈ្នះដើម្បីអីដើម្បីឲ្យខ្មែរស្លាប់ចង់ឈ្នះដើម្បីអីដើម្បីឲ្យខ្មែរនឹងអត់ទឹកដីនៅចង់ឈ្នះដើម្បីអីដើម្បីខ្លះខ្លួនឯងខ្លះទៅជាអាឃីលើអាហ្នឹងឈ្នះបានអីទៅឈ្នះបានអីទៅចង់មកខ្ញុំចិត្តតែប្រាប់បងប្អូនខ្មែរថាចាប់ពីពេលនេះតទៅរឿងអីក៏ដោយចាឈប់រិះគន់គ្នាទៅឈប់មាក់ងាយគ្នាទៅចាបើសិនជាមានបុគ្គលមិនល្អចាអានហ្វ្រេនអានប្លុកបិទចោលចាយើងកុំយកពេលវេលាយើងសំខាន់ចាទៅនិយាយជាមួយមនុស្សគ្មានតម្លៃចាប៉ុន្តែបើគាត់យើងចង់កែប្រែគាត់ចាយើងមិនបាច់ចាមិនបាច់តែមាក់ងាយថោកទាបអីទេចាមិនបាច់និយាយច្រើនទេចាបើគាត់ជាមនុស្សល្អចាយើងអាចនិយាយឲ្យកិត្តិយសគាត់ចាបើគាត់អត់ដាច់ក្បោះជាតិផងតដើមគ្នាប្រមោគ្នាទៅវាយគាត់ទៅអីចាមនុស្សណាដែលអត់មានកំហុសមនុស្សណាដែលអត់មានកំហុសអញ្ចឹងមកខ្ញុំថាប៉ុន្តែកំហុសនឹងគេសួរថាកំហុសរបៀបម៉េចមួយទៀតបើពួកអ្នកខូចអានហ្វេសវាចោលឬបិទ Facebook វាចោលឬចាកុំឲ្យវាមួយថ្ងៃថ្ងៃដើរវាយគេគ្រប់គ្នាខ្ញុំនៅនេះដដែលណាគ្មានសង្គ្រោះជាតិឯណាដើរវាយគេវាយឯងអញ្ចឹងទេវាដែរមាន
មានតែយួនបន្លំខ្លួនធ្វើសង្គ្រោះជាតិខ្លាចអីដល់តែយើងចិត្តរលីហើយគេលេបចិត្តអស់ហើយនៅខ្លាចចត្រូវទៀតចង់ឲ្យស្រុកខ្មែរមានច្បាប់ប្រកាសជាចង់តាំងហ្នឹងទៅខ្ញុំចង់ឲ្យបងប្អូនជួយសែចង់តែមកមុខអត់បានទេឆាំតែតែមកមុខអត់បានទេមនសិការតែមកមុខអត់បានទេតស៊ូព្យាយាមអត់តាន់គ្រប់គ្រាន់ទេបញ្ញាកិតចាត្រូវប្រាបញ្ញាដោះស្រាយការប៉ិនមិនមែនអានេះក៏ត្រូវអានោះក៏ត្រូវនេះមនុស្សចំពុកហ្នឹងនៅពីមុខខ្ញុំអត់និយាយប៉ុន្តែនៅពីកៅខ្ញុំសក់ខ្ពើនេះឯងណាខាងនេះក៏ត្រូវខាងនោះក៏ត្រូវស្គាល់ទេគេមកជេរខ្ញុំក៏ត្រូវដែរកុំគិតឯសោះណាថាខ្ញុំមិនចេះឈឺណាកុំមកគិតឯសោះអ្នកដទៃមិនចេះឈឺណាគេក៏ចេះឈឺដែរប៉ុន្តែគេទុកបីឲ្យអ្នកកែខ្លួនបើអ្នកមិនកែខ្លួនទេអ្នកឯងនេះមិនស័ក្តិសមនឹងខ្ញុំរាប់អានវាត្រឹមត្រូវហើយខ្ញុំទុកឲ្យអ្នកកែខ្លួនខ្ញុំមិនចេះមិនថាមិនមើងងាយអ្នកគ្រប់គ្រងមនុស្សចេះមកវាយតម្លៃមកមាក់ងាយគេអ្នកឯងនឹងខុសដូចតែគេដែរមិនខុសគ្នាទេมันខុសគ្នាទេកុំមកបោកគេថាខ្លួនឯងល្អនោះយប់មិញខ្ញុំមើលបាតកម្មដល់ម៉ោង1សាណិតមែនតើអញ្ចឹងមកខ្ញុំតានេះហើយ HR 526ខ្លាំងអានេះទេខ្លាំងនេះអានេះទេខ្លាំងនោះអានេះខ្លាំងជាងគេសាអានេះខ្លាំងជាងគេអានេះបង្កើត HR អញ្ចឹងមិនចាខ្ញុំចង់ឲ្យបងប្អូនលើក23ដុល្លារឲ្យខ្លាំងបំផុតគ្មានអ្នកណាបំបត្តិ23ដុល្លារបានក៏គ្មានអ្នកណាគេរំលោភ23ដុល្លារបាន23ដុល្លារគឺជាកិច្ចព្រមព្រៀងដ៏អស្ចារ្យមួយអាចសម្លាប់កុម្មុយនីបានអាចសម្លាប់របបប្រជាការបានអាចសម្លាប់របបឯកបកបានគឺ23ដុល្លារគឺមានតែ23ដុល្លារទេពីព្រោះនេះគឺជាប្លង់ដែលបានមកពីចាប្រទេសមហាអំណាចទាំង5ចាទាំងនោះអតីតក្រុមมันអាចអស់សុខចិត្តរំលីទឹកដីវាបានដោយសារតែប្រទេសយើងតូចមួយរើសទេចាចាព្រោះតែស្រឡាញ់ពេញចិត្តអរគុណអរគុណម៉ារីដាចា20អីតឡាចាប្រទេសប្រទេសយល់កម្មជីណែចាត្រឹមត្រូវហើយទីហ៊ានអូខេបងស្រីបាទខ្ញុំយល់យួនចិនវាចង់ធ្វើជាមួយជាខ្មែរធ្វើជាមួយខ្មែរដោយអាឡម៉ង់និងអ៊ីស្រាអែលអញ្ចឹងចង់ឲ្យខ្មែរធ្វើសត្រូវកន្លែងនឹងត្រូវចាអញ្ចឹងបាទខ្ញុំចង់ឲ្យបងប្អូនចាប់វិញតទៅចាឈប់វាយចាឈប់បង្កើតចាជាពិសេសធ្វើឲ្យខ្មែរនឹងក្រៅកាហាយចាទោះបីយើងខុសបាក់ពួកក្រុមក៏ដោយចាយើងក៏មិនគោះចាបើឃើញជន់មួយក្តាប់តូចចាដើរបំផ្លាញយើងគោះទៅអុកគាត់ថាដើរមកវិញចាប្រាប់គាត់ថានេះមិនមែនជានយោបាយគណៈបកសង្គ្រោះជាតិទេចាហេតុអីបាននេះឯងថ្លើមធំជាងមេបកម៉េះណែហ៊ានអាកាត់ជីវិតនយោបាយបុគ្គលខ្មែរទាំងអស់ណែគ្មានសិទ្ធិទេណាណែអ្នកឯងមិនមែនជាមេបកផងសូមឲ្យដល់លោកសំស៊ីលោកកឹមស្ការក៏មិនហ៊ានអាកាត់ជីវិតនយោបាយណែណាផងចាចូលអ្នកឯងអីក៏សិតធំម្ល៉េះចាឥឡូវខ្ញុំសូមអានបន្តិចចុះមុននឹងចូលចឹងមកខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងថាចាប់ពីគៀងគៀងអូមកអ៊ីនធឺណិតនេះគៀងគៀងខ្ញុំថាអត់ចង់ឡាយតាមនឹងដែរមកយាយបងប្អូនជួយឲ្យមើលដឹងអត់អីទេចាអត់អីទេខ្ញុំថាខ្ជិលឡាយតាមអានេះហ្នឹងហើយចាំស្អែកខ្ញុំឡាយតាមអា iPhone នេះវិញមើលទៅដឹងអត់អីទេប្លូប៊ឺរីអូអើវារៀងប្រលប្រលតិចចាតែជ្រុលខ្ញុំក៏អត់ចង់និយាយយូរទេខ្ញុំចង់និយាយកន្លែងនេះមួយឥឡូវ
ឥឡូវខ្ញុំចង់និយាយកន្លែងនេះមួយគាំងគាំងតែអីឯងប្លេម្ដងម្ដងទៀតក៏មើលបានវិញអូចុះសិនអ៊ីនធឺណិតនឹងវារៀងឡូមែនហ្នឹងចាអ៊ីនធឺណិតវាមិនសូវស្រួលដែរចាំមើលខ្ញុំចូលកន្លែងនេះមួយតែដើរដែរមើលខ្ញុំតាឡាយតាមអានោះដែរតែចុះឡើងចុះឡើងគៀងឲ្យបងស្រីបងស្រីខ្ញុំមើលឃើញមានអ្នកខ្លះចង់ឲ្យគេធ្វើតាមរេបើសុកស៊ីននេះបើគាត់ថាគេប៉ុន្តែនឹងឲ្យខ្ញុំនេះមើលអត់អីណាចាប្រហែលជាបន្តិចបន្តួចមិនអីទេចាថ្ងៃអីទេតាមតាណាសុំតន្តិចទៀតខ្ញុំក៏ចូលសម្រាប់តិចខ្ញុំចង់អានផៃស៊ីផានរឿង EBA បកស្រាយបន្តិចចាលោកផៃស៊ីផានចប់ឲ្យអ្នកកាសែតសួររឿងវិធានការភ្ជួរប្រព័ន្ធ EBAអនុគ្រោះពន្ធ EBA អូខេអ្នកនាំពាក្យរដ្ឋាភិបាលឈប់ឲ្យអ្នកកសែតជួរឿងវិធានការជួប្រព័ន្ធអនុគ្រោះ EBA របស់អឺរ៉ុបដោយថារដ្ឋាភិបាលបានធ្វើកិច្ចការនេះរួចរាល់ហើយខណៈបើនៅតែចង់ដឹងលោកជំរុញឲ្យអ្នកកសែតជីយន្តហោះទៅសួរអឺរ៉ុបខ្លួនឯងហ៊ុយជីយន្តហោះទៅសួរអឺរ៉ុបខ្លួនឯងទៀតណាតាស៊ីតាវ៉ៃស៊ីវ៉ានអូខេអូខេចាអ្នកនាំពាក្យរាជរដ្ឋាភិបាលប៉ៃស៊ីប៉ានបានប្រព្រឹត្តប្រតិកម្មទៅនឹងសំណួររបស់អ្នកកសែតដែលបានសួរពាក់ព័ន្ធនឹងវិធានការចាអានឹងព័ត៌មានគឺចង់ដឹងណាព័ត៌មានក្តៅរបស់ប្រទេសខ្មែរតាប៉ានក៏ថាចាអញធុញណាស់ចាពីព្រោះអត់មានកន្លែងឆ្លើយអត់មានចម្លើយចាវិធានការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ដែលអឺរ៉ុបកំពុងតែដំណើរការដែលអាចឈានដល់ការដកហូតពន្ធណាចាំនៅដកហូតពីកម្ពុជាដែលជំរុញឲ្យអ្នកកសែតជីចន្លោះទៅសួរអូខេលោកថាចំអររបស់រដ្ឋាភិបាលនៅដដែលអូយបងប្អូនកាត់មើលសង្គមអីនៅដដែលចាចាំខ្ញុំបកស្រាយតែនឹងតិចហើយបើចង់ដឹងច្បាស់ជីកប៉ាហោះទៅសួរគេទៅរីរដ្ឋាភិបាលកំពុងនិយាយគ្នាក្នុងការក្នុងភាពជាដៃគូនិយាយគ្នាមិនដឹងនិយាយរឿងអីទេបងប្អូនចាហើយបើចង់យកយើងជាស្លាវហ៎មើលតាតាប៉ាមន្ត្រីរាជការបងប្អូនស្រាប់តាប៉ាសិនកុំអត់តន់ទៅណាចាស្រាប់ម្ដងទៀតខ្ញុំអានអស់សុំយើងបកស្រាយលោកប៉ៃសិផានគាត់និយាយថាចមោរដាចមោរបស់រាជរដ្ឋាភិបាលនៅដដែលហើយបើចង់ដឹងច្បាស់ជីកប៉ាល់ហោះទៅសួរគេទៅរាជរដ្ឋាភិបាលកំពុងនិយាយគ្នាក្នុងភាពជាដៃគូហើយបើចង់យកយើងជាស្លាវទាសករជាបាវបំរើរបស់គោលការណ៍EBA យើងអត់ធ្វើបងប្អូនចាំតែម្ដងទៀតមើលសាហើយបើចង់យកយើងជាស្លាវទាសករជាបាវបំរើរបស់គោលការណ៍ EBA យើងអត់ធ្វើហើយឈប់សួររឿង EBA យើងកំពុងចរចាការសម្រេចចិត្តលើគេទេក៏ប៉ុន្តែរដ្ឋាភិបាលកម្ពុជាមានគោលនយោបាយដោះស្រាយសម្រាប់ការងាររបស់កម្មករនឹងភាពចំណេញរបស់កម្ពុជាស្ដាប់ស្ដាប់ចង់សើចមកបងសមេតចាបងប្អូនស្ដាប់ពីសាតាប៉ៃសិផានមកចង់សើចមកចាគាត់ថាចេះគាត់ចង់និយាយថា EBA ហ្នឹងណា
ចាយកគាត់នឹងធ្វើជាបើបំរើជា slave ចាជាទាសករចាដើម្បីបំរើចាគោលការណ៍ EBA យើងអត់ធ្វើចាលើបងប្អូនហើយបងប្អូនភាសានេះធ្ងន់ណាចាអ្នកនាំពាក្យបីនៃថាតំណាងរដ្ឋាភិបាលចាលើចោត EBA សត្វតាផាននឹងចាសត្វអីគេEBA បានន័យថាតំណាងសាគមអឺរ៉ុប28ប្រទេសចាមានន័យថាដាក់របបហ៊ុនសែនចាអ្នកដឹកនាំហ៊ុនសែននឹងចាដាក់គំនាបគាត់ចាឲ្យធ្វើតាមខ្លួនចាមានន័យថាចាត់ទុកហ៊ុនសែនជា slave អញ្ចឹងចា EBA យុរ៉ុបចាត់ទុកហ៊ុនសែនជា slave ជាទាសករជាបើបំរើរបបនឹងបងប្អូនដឹងការហើយចាទាសករបើយើងនិយាយម្ដងទៀតទៅចាស់ចាគឺពួកអឺរ៉ុបគេបំផាត់មុនយើងចាយើងវិញអន់ជាងគេខ້ອຍគេពេលដែលអាមេរិកាំងបំផាត់ស្លាវនឹងទៅចាចាប់ដល់ពីប្រទេសថៃពីប្រទេសអីទាំងអស់ចាលុបបំផាត់អាគេហៅថាអាមេរិកាំងគេហៅថាខាអ៊ីនឆេកហ្នឹងចាមានន័យថាពេលណាដែលយើងធ្វើជាស្លាវចាធ្វើជាទាសករចាយើងអត់មានបានប្រាក់ខែពេញលេងទេចាទោះបីនៅក្នុងជំនន់លោកតា President Abraham Lincoln ក៏ទៀមទាក៏ដោយចាអាឆេកអ៊ីនខាហ្នឹងចាគឺគាត់បានហើយប៉ុន្តែមិនទាន់ពេញលេងលោកដាក់ Dr. Martin Luther King ក៏ដណ្ដើមបានជោគជ័យគឺមានន័យថាទៀមទាជនជាតិដែលនៅរស់នៅអាមេរិកកាំងដែលជាសញ្ជាតិអាមេរិកកាំងជនជាតិអាមេរិកកាំងហ្នឹងគឺបើកប្រាក់ខែដូចគ្នាចាឆេកអ៊ីនខាហ្នឹងគឺបានធ្វើការមានតម្លៃអាឆេកចាមានន័យថាមានតម្លៃបានបើកប្រាក់ខែប្រាក់លុយហ្នឹងចាគឺបានលុយដូចផ្សេងផ្សេងគ្នាទេហើយតែទាំងអស់គ្នាហ្នឹងអញ្ចឹងមានន័យថាយ៉ាងម៉េចចាបន្តមកទៀតចាប់ដើមរៀនដល់ប្រទេសអាស៊ីចាគឺគេលុបបំបត្តិអាស្លាវទាសករចាឲ្យទាសករបើកបំរើចាពីព្រោះបើកបំរើបងប្អូននឹងស្រាប់ឲ្យធ្វើការបានប្រាក់ខែទេបើគេឲ្យតិចតួចណាចាគេមិនចាត់ទុកយើងស្មើគេស្មើឯងទេចាគេតាក់ចាប់ទុកយើងដូចថាក្រុមមួយនៅក្នុងអាក្រុមទាសករត្រូវតែជំពាក់គេតថ្លៃមិនបានអញ្ចឹងណាចាអញ្ចឹងមកខ្ញុំគេចាក់ pass ឲ្យគោចាក់ pass ស្វែងខ្ចីអញ្ចឹងប្រឹងពេកឲ្យគេប្រឹងពេកឲ្យគេរៀករហូតវងវែងនិយាយលេងត្រូវសាបងប្អូនកាន់ជ័យមែននិយាយត្រូវកន្លែងនេះសាយូរយូរទៅគាត់តាអូននៃរបបគាត់ហ្នឹងចាត្រាក់ដឹកនាំគាត់មិនទាសករ EBA ចេះនោះណកខ្ញុំចង់ដាក់អន្សមឲ្យផ្លេចតាប៉ានតាចេះតាសែនមិនទាសករ EBA EBA កៅស៊ី free សាចា EVA 7700លានដុល្លារចាបងប្អូនគិតមើលគេយកទៅតម្លាក់ប្រទេសណាក៏ប្រទេសនោះលើកដៃសំពះអរគុណបងចា7700លានដុល្លារអរគុណងាប់ចាអានេះគេថាចេះគេយក700លានដុល្លារមកតម្លាក់នៅប្រទេសយើងអញមានទាសករមានទាសករតែអញមានទាសករតែយកអញមានទាសករ EBA ចាគេគាត់ហៅយកលុយសោះហ្នឹងហើយតាំងខ្លួនអញជាទាសករចាតាំងខ្លួនអាចជាទាសករ EBA ចា EBA ហ្នឹងគេឲ្យធ្វើអីចាឲ្យយើងចេះចិញ្ចឹមកូនចិញ្ចឹមចៅកំវៃកូនបបៃចៅចាចេះគោរពកូនចៅចេះបោះឆ្នោតគោរពកូនចៅចាបើមុននឹងឡើងធ្វើធំត្រូវឲ្យកូនចៅហ្នឹងគេថាប្រើសំឡេងប៉ិតចាសម្រាប់ចិត្តនៅក្នុងការគិតរបស់គាត់ចាគេសុំតែប៉ុណ្្នឹងគាត់ថាគាត់មិនអាហ្នឹងគេថាចូលម៉ែឪចាខ្មែរខ្មែរគេថាម៉េចចាអពុកម្ដាយខ្លះក៏កឹងកូនខ្លាំងពេកចាអញមានអ្នកបំរើហើយចាអញមានទាសករហើយអាអ្នកបំរើហើយនៅក្រៅចាអញមិនមានទាសករហើយចាទៀតប៉ិតបងអូនដឹងស្រាប់ហើយចាអពុកម្ដាយស្រឡាញ់កូនក៏ត្រូវគោរពកូនចាមិនមែនថាស្រឡាញ់កូនលេងគំរាមកំហែងគ្រប់បែបយ៉ាងចាកូនក៏ចឹងដែរចាក៏មិនមែនថាស្រឡាញ់ឪពុកម្ដាយចាឬក៏ត្រូវតែចេះគោរពឪពុកម្ដាយដូចគ្នាអញ្ចឹងមកខ្ញុំថាតាផានហ្នឹងគាត់ចង់និយាយថាម៉េចចាតាសែនមានទាសករ EBA អត់ទៅហើយក៏ថាចេះអឺរ៉ុបចាត់ទុកតាសែនទាសកររបស់ EBA អត់ធ្វើអូយលយចាហើយប្រាប់អ្នកកសែតទៀតបើចង់សួរ
ជីកប៉ាទៅស៊ូខ្លួនឯងកសែតកសែតអាកសែតស្រុកខ្មែរមានលុយណាជីកប៉ាហោះចាប្រាក់ខែតោកតោកចា VOA ក្រាន់បានប្រាក់ខែថ្លៃតិចចាអាស៊ីសេរីក្រាន់បានប្រាក់ខែចាអ្នកកសែតនៅប្រទេសគេអូប្រាក់ខែច្រើនណាចាអ្នកកសែតស្រុកយើងអត់ស្មាតុំស្រួលគេស្លាប់ចោលទៀតចាតាមដានរឿងអាអីអាគេកាប់ឈើបាញ់សម្រាប់ខ្ញុំស្ទើរចាប្រាក់ខែកំបានច្រើនណាស់អារបរអ្នកកសែតនេះមិនខុសពីអារបរតាហាននេះចាអារបរបលីទេវាគ្រោះថ្នាក់ណាស់ចាបងប្អូនដឹងស្រាប់ហើយចាប៉ុន្តែគួរឲ្យប្រាក់ខែថ្លៃនៅស្រុកគេប្រាក់ខែថ្លៃអានេះកសែតចាពីព្រោះនេះកសែតគេចាត់ទុកហាចាគេចាត់ទុកអ្នកស្រាជាតិមួយហាចាគេចាត់ទុកអ្នកបំរើជាតិមួយហាចាអញ្ចឹងចាគាត់ថាអើកុំសួររឿងទៀតចាតសានមិនមែនអីគេមិនមែនស្លាវរបស់ EBA របស់យូរ៉ុបទេចាអញ្ចឹងតសាថាអត់ធ្វើអូយបងប្អូនមើលមកម៉ាម៉ាន់ហ្នឹងតើយើងជឿយ៉ាងម៉េចសង្ឃឹមយ៉ាងម៉េចអញ្ចឹងមកខ្ញុំចង់និយាយត្រង់ហ្នឹងយើងទាំងអស់គ្នាកុំចូលវាសនាបើនិយាយមួយម៉ាត់ណាខ្ញុំសួរបងប្អូនបងប្អូនទៅរៀនគ្រូនោះវាអត់ចេះសោះហើយវាឆ្លើយទៀតចាបងប្អូនទៅរៀនជាមួយវាដែរស្មាតោយើងយល់អត់ចាតើណាយើងទៅរៀនគ្រូនឹងមានចំណេះចេះដឹងពិតប្រាកដចាគ្រូនឹងចេះនិយាយគុណធម៌សិលធម៌ចាមនុស្សយើងមិនមែនត្រឹមការរៀនចេះដឹងណាចាត្រូវរៀនគុណធម៌សិលធម៌ចាវាត្រូវដើរទន្ទឹមគ្នាចាពីព្រោះបើយើងរកស៊ីយើងអត់មានគុណធម៌ចាគ្មានណាគេមកទិញអីវ៉ាន់យើងទេគេឆ្លួយមិនអ្នកលក់ហ្នឹងចាយើងធ្វើ business ក៏ដោយចាយើងត្រូវតែចេះ business និង business យើងត្រូវចេះគ្រប់គ្នាទៅវិញទៅមកយើងកុំក្បត់គ្នាចាដល់ក្បត់គេថ្ងៃក៏គេចាប់រស់ស៊ីជាមួយដែរចាគេថាអានេះលប់លិនបោកប្រាស់គេវាដាច់ជើងដាច់ដៃអស់ដាច់មុខអស់ចាអញ្ចឹងមកខ្ញុំថាធ្វើអីក៏ដោយត្រូវតែដើរទន្ទឹមគ្នាអញ្ចឹងចាំចង់ប្រាប់បងប្អូនទាំងនោះបើសិនតែយើងគ្រូចាអត់ចេះហើយឆ្លើយទៀតណាចាស្មាតុកគ្មានណាទៅរៀននេះចាហូបអ្នកដឹកនាំក៏ចង់ដែរអត់ចេះដឹងឆ្លើយសំដីលោយគ្មានបានការអីចិត្តតែបំផ្លាញចិត្តតែបំផ្លាញឡើងមកកាប់តែប្រៃឈើលក់ចាប្រមោលុយរត់ចូលលុយខ្លួនចាប្រមោលុយអន្តរជាតិចូលលុយខ្លួនដាក់ខ្ចីលុយគេទៅពីទៅពីចាហើយយកបងប្អូនខ្មែរធ្វើទីសកររបស់ខ្លួនអរ៉ុបគេមិនដៃយកប្រជាជនខ្មែរទៅធ្វើទីសកលគេផងចាឯនេះយកប្រជាជនខ្មែរធ្វើទីសកលខ្លួនដល់ឲ្យគេឲ្យគ្រប់ប្រជាជនខ្មែរប្រាប់គេថាខ្ញុំមិនមែនទីសកលនេះឯងហ៎មើលទៅអញ្ចឹងទៅគេឲ្យស៊ីមួយឆ្នាំ7700លានដុល្លារមួយឆ្នាំ7700លានដុល្លារលុយបងប្អូនលុយប្រជាជនគេរស់ធ្វើការនួយហត់ណាអញ្ចឹងប្រជាជនណាដូចអាមេរិកដែរលុយទាំងអស់ដែលសម្រាប់ទៅជួយប្រទេសនេះប្រទេសនេះប្រទេសនេះសុទ្ធតែreport នៅក្នុងចាការងាររបស់គេទាំងអស់ចា report ទាំងអស់លុយទាំងអស់ណាมันអាចយកទៅចាយប្រេះប្រាស់បានទេណា report ទាំងអស់កត់ត្រាទុកទាំងអស់ណាអ្នកអាមេរិកកាំងខ្ញុំប្រាប់មួយទៀតរបៀបធ្វើការអាមេរិកកាំងខ្ញុំចង់ប្រាប់បងប្អូនអ្នកចាំរាល់ការងាររបស់អាមេរិកកាំងគេមានក្រសួងមួយទៀតក្រសួងនឹងចាំ check មើលតើលុយអ្នកឯងនេះចាយអស់ប្រមាណអូតើតាណៃជាតំណាងរាស្ត្រអ្នកឯងជាមន្ត្រីរាជការផ្នែកណាចៅខេត្តចាអ្នកចាយលុយអស់ប្រមាណអ្នកទៅកត់ចូលសារលុយហ្នឹងគឺគេកត់ចូលកត់ចូលហើយមានក្រសួងចាំមកឆែកចាមិនមែនគេថាចាយលុយហើយមានក្រសួងមួយទៀតជួយចាយលុយឯងចាគេមិនឲ្យបើកាច់ក្រសួងមួយបើកាច់ក្រសួងមួយមកដេញជើងគ្នាចាយលុយចាមានក្រសួងមួយគេបង្កាត់ក្រសួងមួយមកតាមដានរាល់ក្រសួងទាំងអស់សុទ្ធតែមានក្រសួងមួយទៀតតាមដានបើមិនចឹងវាមិនជិះសៃលេខដៃ check and balance ចាំអាមេរិកកាំងគេធ្វើអញ្ចឹងច្បាស់ណារាល់មន្ត្រីរាជការអាមេរិកកាំងរដ្ឋតំណាងរាស្ត្រចៅខេត្តចាយទាំងអស់ដាក់ចូល system ទាំងអស់កត់ចូលទាំងអស់ហើយមានក្រសួង check ទៀតចាក្រសួងហ្នឹងគេមានសិទ្ធិ check គ្រប់ពេលបានទៀតអញ្ចឹងមានអីយ៉ាងម៉េចលុយដែលប្រជាជនបងប្អូនចង់យកតែដាក់ប្រទេសនេះក៏ដាក់ប្រទេសនោះក៏ដោយតើតៃធ្វើតាមរាជរបស់គេរាជរបស់គេគេយកឲ្យយើងទៅជួយប្រជាជនជួយអ្នកក្រីក្រជួយដាក់តាមលទ្ធិប្រជាតៃគ្រប់សិទ្ធិមនុស្សមិនមែនយកទៅជួយហ៊ុនសែនមិនមែនយកទៅជួយឲ្យប្រជាជនវេទនីវាយប្រជាជនចាប់ប្រជាជនដាក់គុករំលីលទ្ធិប្រជាតៃទេប្រជាជនគេមិនព្រមទេមិនមែនត្រឹមតែរដ្ឋាភិបាលគេប្រជាជនគេមិនព្រមអញ្ចឹងមកខ្ញុំចង់ឲ្យបងប្អូនដឹងច្បាស់របៀបហ្នឹងអញ្ចឹង
លុយដែលគេទម្លាក់700លានដុល្លារនេះរាល់ឆ្នាំគេមានណៃយកតសានធ្វើស្លាវគេណាគេមានណៃណាស៊ីលុយគេជាង20ឆ្នាំតើមកឆ្លើយថ្ងៃនេះថាគេយកខ្លួនឯងធ្វើស្លាវយកខ្លួនឯងធ្វើទីសកលតើលឺដែរបងប្អូនស៊ីលុយគេជាង20ឆ្នាំហើយអត់មានដកដៃប្រជាជនទេថ្មីបិទតែគេយកខោអាវទៅកាត់ដេរអត់បងប្អូនចូលយុរ៉ុបមែនប៉ុន្តែសូត្រប្រជាជនខ្មែរមានប្រាក់ខែច្រើនទេអត់ទេកំឡុងពលកម្មទាំងអស់ចិនសុទ្ធតែលេបពីលើយើងទាំងអស់ហើយមានមុខរបរច្រើនណាស់ដែលយកទៅឲ្យគេអត់យកពន្ធគឺលេបពីលើយើងទាំងអស់លេបពីលើយើងទាំងអស់អញ្ចឹងបាក់ខ្ញុំចង់ប្រាប់បងប្អូនស៊ីជាង20ឆ្នាំដែលនិយាយថាគេចាត់ទុកខ្មែរជាទីសកលហ៎អាទីសកលនេះក៏វាធាត់ម៉េះខ្មែរថាអាទីសកលគេទៅស្គមគ្រាន់លហាមទីសកលនេះមានជាងមីស្ទ័រត្រាំទៀតចានៅលើពិភពលោកតាទីសកលឲ្យក្រមកក្របានធ្វើទីសកលគេខែជាពាក់លុយគេជាពាក់ទាំងជីវិតគេចាបើយើងនិយាយទីសកលសាប់ជាពាក់ទាំងជីវិតគេទៀតចាគឺมันអាចលួសជីវិតបានទៀតចានឹងខែទីសកលចាទីសកលតាមអាស្រុកដូចថៃយើងមើលរឿងបុរាណគាត់ណាទាំងជីវិតគាត់ទេលោះមិនតន់ចេញបន្តែទេសកលអាមេរិកអត់ទេមិនតន់ខ្ញុំតាមមើលចាគេយកឲ្យប្រើបន្តែគេឲ្យប្រាក់ខែតិចតួចចាគេឲ្យយើងមានសិទ្ធដូចជនជាតិអាមេរិកអង្គសអញ្ចឹងចាគេឲ្យប៉ុណ្ណឹងប៉ុន្តែគេឲ្យលុយដែរគេឲ្យលុយគេរស់គេធ្វើការឲ្យលុយប៉ុន្តែគេឲ្យលុយតិចតួចចាគេមិនមែនថាដូចនៅដែលរឿងយើងមើលនៅក្នុងទេសកលថៃគឺដាច់ហ្មងចាគឺដាច់ថ្លៃតែម្ដងចាមានតែជីវិតយើងដាច់នៅក្នុងនោះចាតែយើងអត់ដឹងទេបើតែយើងមើលតាមរឿងភាគវិញចឹងចាមើលតាមរឿងភាគខ្ញុំសួរថាពេលដែលបានស៊ីលុយគេដល់ច្រើននោះចុះអាទេសកលនេះក៏សេដ្ឋីម៉េចចាខ្ញុំមិនដែលឮទេលើពិភពលោកចាទេសកលសាសេដ្ឋីចាទេសកលអរំសាសេដ្ឋីចាបើយើងពីអាវិស្នាលើពួកគាត់ស៊ីផៅមកស៊ីផៅលុយច្រើនពេកធ្ងន់ពេកធ្ងន់លុយច្រើនពេកធ្ងន់អាយ៉ងយន់កាតសៃភាសានឹងនិយាយទៅកែខ្ញុំថាអញ្ចឹងដែរចារាល់ថ្ងៃចាបើយើងនិយាយភាសាសម័យថ្មីចាធម្មតាឯងចាប្រជាជនខ្មែរត្រូវជ្រើសរើសអ្នកដឹកនាំណាដែលមានចំណេះចេះដឹងអ្នកដឹកនាំណាដែលដើរតាមពិភពលោកចាអ្នកដឹកនាំណាដែលស្រឡាញ់ប្រជាជនចាហ៊ុនសែនបើកប្រេងឡើងជេរប្រជាជនបើកប្រេងឡើងរត់តែស្លាប់ប្រជាជនចាបើកប្រេងឡើងផ្ដាច់អស់សេដ្ឋកិច្ចពីខាងក្រៅចាបើកប្រេងឡើងទៅយកអាកុំនេះចូលអាហ្នឹងវាសាកសមយមឯដឹកនាំទេអញ្ចឹងខណ្ណាម៉ាក់យើងមិនទាន់និយាយថាក្បត់ជាតិលក់ទឹកដីកាត់ដីកាត់អីបើនិយាយចំរតនគិរីបងប្អូននិយាយចំតាំងពីបណ្ឌិតកែមលីនិយាយនោះចាគឺមានន័យយ៉ាងម៉េចចាគឺកាត់រតនគិរីឲ្យគេហើយចាកាត់4ខេតឲ្យគេហើយហ៊ុនសែនបើតាមជាប់23ដុល្លារឲ្យមានសិទ្ធិកាត់កៅគេដែរអញ្ចឹងអាហ៊ុនសែនភ័យយួនភ័យជាងហ៊ុនសែនទៀតបើសិនជាសង្គ្រោះជាតិឡើងដឹកនឹងប្រទេសអ្នកដែលបរាជ័យបំផុតគឺយួនពីព្រោះអត់មានសិទ្ធិយកទឹកដីខ្មែរទេប្រទេសណាក៏ដោយអត់មានសិទ្ធិរំលោភយកទឹកដីខ្មែរទេអត់មានសិទ្ធិតែម្ដងមិនហើយយកទឹកដីខ្មែរណាឆ្លៀនពីគេហើយចាពីព្រោះកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារគឺការពារផលប្រយោជន៍ខ្មែរទាំងអស់ចាការពារទឹកដីខ្មែរទាំងអស់អត់មានអ្នកណាគេរំលោភប្រទេសខ្មែរអញ្ចឹងមិនហ៊ុនសែនខ្លាចគាត់ធ្លាក់គាត់អំណាចហ៊ុនលោកសំស៊ីឡើងលោកកឹមសុខាឡើងមួយទៀតយួនភ័យណានេះអ្នកដែលខ្ញុំប្រាប់ឲ្យអ្នកដែលខាត់ផលប្រយោជន៍ធំគឺយួនចាយួនអ្នកដែលឈ្នះមិនមែនហ៊ុនសែនទេគឺយួនចាហ៊ុនសែនគាត់ទៅជាលំអរបស់គេណាគ្រាន់តែខ្មែរគេថាគេរើសធ្វើមកធ្វើតួណាចាដើម្បីមកប្លន់យើងណាធេប៉ាត់គេសម្លាប់ចោលរយតាគ្រាហ្នឹងចាធេប៉ាត់ចុងក្រោយប្រកាសអង្កាច់គឺវិញចោលចាអញ្ចឹងមិនយួនរត់ថ្ងៃភ័យភ័យខ្លៃអីសង្គ្រោះជាឡើងដឹកនឹងអាពីព្រោះបើសង្គ្រោះជាតិឡើងដឹកនឹង4ខែដែលហ៊ុនសែនកាត់ឲ្យយួនអត់បានការមកខែអ្វីវិញជាមកខែចាមកខែមកខែមកខែច្រើនអាកង់តាឲ្យចិនក៏មកខែបងប្អូនគិតទៅមើលចិនអត់មានសិទ្ធទេប្រកាសជាអ្នកសញ្ញេ
អញ្ចឹងមិនចិនភ័យឥឡូវហាវាថាមើលទៅមិនស្រួលទេអាមេរិកដូចលេងខ្លាំងអញ្ចឹងប្រជាជនវាហៅកងតើវាចាក់ចេញខ្លះខ្លះខ្ញុំមិនដឹងសារអីដោយសារតាអាមេរិកលេងខ្លាំងសង្គ្រោះជាតិនិយាយមើងម៉ាត់លោកសំស៊ីនិយាយរឿងម៉ាត់ថា9វិច្ឆិកាធ្វើដំណើរត្រឡប់ទៅស្រុកខ្មែរវិញចាអញ្ចឹងប្រជាជនខ្មែរស្រែកដូចគ្នាទាំងកាយទាំងក្នុងយើងទៅទាំងអស់គ្នាយើងងើបទាំងអស់គ្នាយើងដើរទាំងអស់គ្នាយើងឈរលើផ្លូវទាំងអស់គ្នាអាហ្នឹងដេកចិនវាភ័យវាជាអ្នកសញ្ញាចុះកិច្ចប្រំព្រៀងទីក្រុងប៉ារីសអញ្ចឹងបើវាយកតែហ៊ានចិនមកដាក់ក្នុងទឹកដីខ្មែរវាសងវាសងបងប្អូនវាសងយើងចាវាសងឯណាមួយវាមាន